ចម្រើនពើថ្នាក់ដឹកនាំស្ថាប័នអាណាចក្រគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីរាប់អានក្នុងផ្លូវនៃព្រះធម៌ថ្ងៃនេះធ្វើការឡាយបន្តផ្ទាល់និយាយរឿងសម្ដេចតេជោហ៊ុនសែននិងសម្ដេចក្រឡាហោមសខេងណាដែលថ្ងៃមុនខ្ញុំកណ្ដាអាភិបនឹងបានសរសេរអត្ថបទគ្រប់កោតសរសើរចំពោះសម្ដេចសខេងអត្ថបទនឹងដល់សរសើរទៅក៏ដូចសរសើរនឹងវាហៅថាអស់ពីចិត្តអស់ពីបេះដូងណាហ្នឹងហើយអញ្ចឹងសម្ដេចក្លាហោមសខេងក៏លោកសេរផេករបស់ខ្ញុំកណាអាភិបនឹងហើយទៅសេរអត្ថបទសេរពាក្យពេចន៍សំណេរពីខាងលើនឹងមកថាណាបដិជគុណសរសើរខ្ញុំកណាខ្លាំងពេកមិនហ៊ានទទួលយករហូតសម្ដេចលើកឡើងថាបទសរសើរបែបនេះណាវាអាចចូលធ្លាក់នៅក្នុងអន្ទាក់ឬក៏អន្លង់ឬក៏បាយកលរបស់អ្នកនយោបាយទុច្ចរិតនឹងអ្នកនយោបាយទុច្ចរិតដែលកន្លងមកដោយបដិជគុណបានជ្រាបហើយថាគេមានបំណងបំបែកបំបាក់ណាមានបំណងបំបែកបំបាក់គណៈបកប្រជាជនដោយការលើកសរសើរឈ្មោះរបស់ណាច់សខេងអីចឹងទៅណាហើយទទួលខ្ញុំកណាធ្វើភាពនេះវាគ្មានបកគ្មានក្រុមអីទេវានិយាយចេញពីបេះដូងពីឆន្ទៈផ្ទាល់ខ្លួនអីចឹងទៅណាក៏វាចេញទៅជារឿងយល់ច្រឡំណាចេញទៅជារឿងដែលធ្លាក់ចូលឬក៏ថាក្នុងឧបាយកលឬក៏ថាអាចទៅចំណេញខាងនេះខាងនោះប៉នេះប៉នោះអីចឹងទៅក៏ណាដល់ខ្ញុំកណាថ្មភាពក៏បកស្រាយ live វីដេអូបកស្រាយជាង2ម៉ោងជូនទៅណាសម្ដេចក្លាហោមសខេងក៏ដូចជាអ្នកសារព័ត៌មានមួយចំនួនដែលតែងយកទៅផ្សព្វផ្សាយនោះក៏ដូចជាមហាជនផងដែរប្រជាពលរដ្ឋទាំងក្នុងប្រទេសនិងក្រៅប្រទេសប្រាប់តាដល់ពេលចេញវីដេអូនឹងទៅទៀតអាវីដេអូនិយាយជាង2ម៉ោងដល់ពេលគេកាត់4នាទី5នាទីគេកាត់4នាទី5នាទីដល់មិនកាត់4 10នាទីយកចំណុចកន្លែងណាដែលគេចង់បានប៉ខ្លះទៅក៏យក4 5នាទីទៅប៉ខ្លះទៅក៏យក4 10នាទីទៅដល់វាទៅជារឿងដែលហែកគ្នាយកទៅចំណេញចំណេញដល់អញ្ចឹងទៅហែកគ្នាយកចំណេញដល់អញ្ចឹងទៅគិតសោកសោកទៅហីដោយអយុត្តិធម៌សម្រាប់ណាគណៈបពវិជាជននេះអយុត្តិធម៌សម្រាប់ណាសម្ដេចដេជោនាយករដ្ឋមន្ត្រីមើលឃើញអញ្ចឹងក៏អត់ទេអ្នកឃើញថាថាមិនឡាយតទៀតទេឥឡូវអត់ទេឡាយតទៀតបើមិនអញ្ចឹងទេណាវាអយុត្តិធម៌ចំពោះគណៈបកវិជាជនដោយគេនាំគ្នាយកអាដេញវីដេអូអាត្មាឡាយបកស្រាយជូនទៅសម្ដេចក្លាហោមសខេហ្នឹងគេទៅកាត់ណាកាត់4នាទី5នាទីកាត់10នាទីអាសាច់ណាដែលគេចង់បានគឺគេកាត់អង្កន់ហ្មងយកតាមទៅអ្វីដែលគេដើម្បីចេតនានយោបាយរបស់ប៉មួយមួយអ្នកគ្រប់ត្រើនៃប៉មួយមួយអញ្ចឹងទៅវាសាសាសម្បាញ់ថាធ្វើឲ្យខាតឬក៏ប៉ះពាល់ដល់គណៈបកប្រជាជនដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីដេជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាណាអញ្ចឹងថ្ងៃហ្នឹងបកស្រាយចំណុចទី1គឺកុំឲ្យមានការភ័ន្តច្រឡំណាសូមកុំភ័ន្តច្រឡំថាអាត្មាសរសេរអត្ថបទនិយាយឡាយទៅដើម្បីបំបែកបំបាក់ផ្ទៃក្នុងគណៈបកប្រជាជនអត់អញ្ចឹងទេទី1អាត្មាគ្មានចេតនាបែបហ្នឹងទេ
ទី2ណាក្នុងគណៈបព្វជិជននឹងក៏គេអត់មានបែកបាក់ផ្ទៃក្នុងដែរសូមក៏មានការភ័ន្តច្រឡំកន្លែងនេះគឺអត់មានទេហើយអាត្មាក៏មិនដែលថាបាក់នឹងបែកបាក់ផ្ទៃក្នុងយ៉ាងនេះយ៉ាងនោះគឺអាត្មាអត់បានដែរនិយាយទេទាំងសំដីអត្តបទទាំងពាក្យពេចអានឹងសូមឲ្យមេត្តាអ្នកស្ដាប់នឹងបានជ្រាបណាបានជ្រាបហើយកុំយល់ច្រឡំកុំភ័ន្តច្រឡំថាផ្ទៃក្នុងគណៈបព្វជិជនមានការបែកបាក់យ៉ាងនេះយ៉ាងនោះអីអញ្ចឹងទៅណានេះចំណុចទី1ហើយចំណុចទី2និយាយអំពីសាមគ្គីភាពទីក្នុងរបស់គណៈបព្វជិជនកម្ពុជាក្នុងចំណោមបកនយោបាយមិននិយាយសំរងបកក្នុងស្រុកខ្មែរទេសឹងថាពិភពលោកពិបាករើសឹងថារើមិនបានដែលគណៈបកមួយដែលសាមគ្គីគ្នាដ៏ស្អិតល្មួតប្រកបដោយភាពជឿជាក់គ្នាទៅវិញទៅមករស់នៅជាមួយគ្នាបានសុខសាន្តណារក្សានៅអ្វីដែលខ្លួនមានហើយដូចជាការរំដោះជាតិការកសាងអភិវឌ្ឍការដែលបង្កើតឲ្យមានសន្តិភាពណានៅក្នុងប្រទេសណាជូនដល់ប្រជាពលរដ្ឋហើយរក្សានៅសន្តិភាពទាំងសន្តិភាពផ្ទៃក្នុងគណៈបកណាសាមគ្គីភាពទាំងសន្តិភាពសម្រាប់ប្រទេសជាតិគឺថារើរើមិនបានណាសឹងថាពិភពលោកនឹងកម្រណាបើមិនជាប់លេខ1ក៏លេខ2ដែរពិភពលោកនឹងដែលគណៈបកមិនមានបាបែកបាក់ផ្ទៃក្នុងគឺគណៈបកប្រជាជនកម្ពុជានឹងគឺសាមគ្គីផ្ទៃក្នុងរឿងមុំណាអានឹងសូមមហាជនទាំងក្នុងប្រទេសនិងក្រៅប្រទេសសូមក៏មានការយល់ច្រឡំឲ្យសោះណានិយាយតតភាពជាក់ស្ដែងណាតែមើលឃើញមានណាដែលចូលគណៈបកប្រជាជនហើយចេញទៅវិញបែកបាក់គ្នាប្រមាណរូបណាសិតសឡឹងមើលតាំងពីចាប់ពីបោះឆ្នោតមកយើងបាច់និយាយ79ណាយើងនិយាយពី93មកបោះឆ្នោតមកហ្នឹងហើយតាំងពី79មកក្តីដែរមានទេអត់មានទេណាគឺគេរស់នៅជាមួយគ្នាសុខសាន្តណាគេចែកកិត្តិយសចែកតួនាទីណាហើយដូចសម្ដេចចេញអភិក្រម5មកអញ្ចឹងណាអភិក្រម5ហ្នឹងនោះនៅមើលបងអូនអភិក្រម5ហ្នឹងគេលោកកណាវាមិនចាំនៅហ្វូតូបើកហ្វូតូហ្នឹងឃើញអភិក្រម5ហ្នឹងគឺឆ្លុះកញ្ចក់គេលោកនិយាយទៅវាមុខវាមុនវាក្រោយណាអញ្ចឹងតើមើលបន្តិចអ្នកចាអ្នកណាចាំអភិក្រម5ហ្នឹងមើលនេះហ្នឹងហើយអភិក្រម5ក្រមនឹងច្បាប់អភិនឹងកន្លងក្រៃពេកច្បាប់ដ៏ពិសេសច្បាប់ដ៏អស្ចារ្យច្បាប់ដ៏ក្រៃលែងសម្រាប់មន្ត្រីរដ្ឋាភិបាលក៏ដូចជាសម្រាប់ផ្ទៃក្នុងគណៈបព្វជិជនធម្មតាមន្ត្រីគណៈបកហ្នឹងក៏ជាមន្ត្រីរដ្ឋាភិបាលដែរអញ្ចឹងសម្ដេចតេជោបៃតាសន្តិភាពណាបៃតាសន្តិភាពបៃតាស្ថាបនិកមិនមែនត្រឹមតែសន្តិភាពទេបៃតាស្ថាបនិកបានន័យថាអ្នកបង្កបង្កើតនៃសន្តិភាពនឹងមុនគេដើមគេធំហើយមុនគេដើមគេទៀតណាអញ្ចឹងសម្ដេចកំណែតម្រួងមក4 5អាណត្តិមកហើយមកដល់ក្នុងឆ្នាំ2018ចូល2019នេះគឺចាប់ផ្ដើមដាក់អភិក្រមណាអភិក្រមរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមាន5អភិក្រមទី1គឺឆ្លុះកញ្ចក់ឲ្យមន្ត្រីនឹងឆ្លុះកញ្ចក់មើលខ្លួនឯងណាតើមន្ត្រីនឹងជាចៅហ្វាយរាជហើយឬក៏ជាអ្នកបម្រើរាជសម្ដេចសកតប្រាប់ហើយជាអ្នកបម្រើរាជមិនជាចវាយរាសទេអស់លោកមន្ត្រីណាដែលមិនទាន់ភ្ញាក់រលឹកមិនទាន់ការកែប្រែឆ្លុះកញ្ចក់បានន័យថាប៉និតមើលគុណវិបត្តិរបស់ខ្លួនឯងចំណុចខ្វះខាតរបស់ខ្លួនឯងទៅណាអាហ្នឹងគឺអភិក្រមទី1ឆ្លុះកញ្ចក់
ទី2ងូតទឹកបើសិនជាកន្លងមកសឡឹងមើលទៅវាឃើញអវិជ្ជមានកំហុសខុសឆ្គងចំណុចខ្លះខ្លះដូចជាធ្វើការទៅវាយឺតយ៉ាវសេវាកម្មផ្ដល់ឲ្យពលរដ្ឋនឹងវាមានការយឺតយ៉ាវឬក៏ណាកន្លងមកហ្នឹងទៅណាការចូលរួមសាមគ្គីជាមួយប្រជាពលរដ្ឋនឹងនៅមានកម្រិតណាឬក៏កន្លងមកនឹងមិនទាន់បានយល់បេះដូងសុខទុក្ខប្រជាពលរដ្ឋអីឲ្យពេញទំហឹងទេអានឹងគឺថាជាភាពអវិជ្ជមានជាគុណវិបត្តិជាការខ្វះចន្លោះបើហេតុដូច្នេះហើយសូមឲ្យមន្ត្រីនោះងូតទឹកជំរះអាពីមុនមកឲ្យជ្រះទៅហើយចាប់ផ្ដើមកសាងថ្មីខ្លួនឡើងវិញឲ្យល្អជាងមុនណាអានឹងងូតទឹកទី3គឺដុសក្អែលងូតទឹកល្មើមទេអ្នកដែលមានកំហុសតិចតួចងូតទឹកទៅជ្រះហើយបានន័យថាខ្វះចន្លោះណាខ្វះចន្លោះអសកម្មតិចតួចងូតទឹកទៅល្អពោះមន្ត្រីហ្នឹងក៏វាគ្រាន់បើហើយណាក៏ប៉ុន្តែបើសិនជាយើងវាមានក្អែលដុសក្អែលទៅអាកន្លងមកនឹងការងារយឺតយ៉ាវទល់តែដាក់លុយមកបានការងារនឹងលឿនអីអីចឹងទៅណាណាសេវាកម្មឬក៏ស្អីស្អីកន្លងមកអីចឹងទៅណានឹងសូមដុសក្អែលឡើងដុសក្អែលអាហ្នឹងគឺអភិក្រមទី3ដុសក្អែលអភិក្រមទី4ព្យាបាលមានន័យថាកំហុសនោះជាកំហុសអាចកែប្រែបានណាអញ្ចឹងព្យាបាលទៅណាអាចកែប្រែបានអាចទុកឱកាសផ្ដល់ឱកាសឲ្យបានណាព្យាបាលហ្នឹងណាពេលខ្លះទៅដកពីកន្លែងនេះបញ្ជូនទៅកន្លែងនោះដកពីមុខតំណែងនេះឲ្យទៅចូលមុខតំណែងនោះណាវាកន្លែងនេះវាសំខាន់ប៉ុន្តែអ្នកឯងទាំងវាកើតជំងឺហើយតើជំងឺត្រូវព្យាបាលពេលខ្លះព្យាបាលនៅនឹងកន្លែងណាបានន័យថាហៅមកណែនាំស្ដីបន្ទោសដាក់កំណត់ធ្វើកិច្ចសន្យាអីចឹងទៅហ្នឹងហើយហើយឬក៏ដូរកន្លែងនឹងឲ្យទៅកន្លែងផ្សេងណាអាហ្នឹងគឺព្យាបាលដល់ទី5វះកាត់ណាអាហ្នឹងគឺថាលេងមកទំហឹងហ្មងដូចមេបញ្ជាការខេត្តរតនគិរីអញ្ចឹងអានឹងគឺអភិក្រមទី5មកវះកាត់ណាវះកាត់នៅមានមន្ត្រីបកមន្ត្រីរដ្ឋាភិបាលជាច្រើនទៀតណាដែលវះកាត់ផងដែរដូចតែយើងបានឃើញនៅសារព័ត៌មានឬក៏បានដឹងរឿងហេតុមកហើយអានឹងអភិក្រមទាំង5របស់សម្តេចគមហាសេនាបតីដេជោហ៊ុនសែនអញ្ចឹងអត់មានបាច់បាក់សាមគ្គីទេណាគឺសាមគ្គីផ្ទៃក្នុងនឹងរឹងមាំណាសូមកុំអស់យល់ច្រឡំណាកាលពេលអាត្មាមិនចង់និយាយទេពាក្យដឹងក៏ប៉ុន្តែដោយសារអាត្មានិយាយគោរពកោតសរសើរសម្តេចកលាហោមទៅវាធ្វើឲ្យបកនយោបាយមួយចំនួនហ្នឹងណាមានមិនមែនមកបាក់ទេច្រើនបាក់ទៀតណាក៏កាត់ខ្លះទៅ4 5នាទីខ្លះទៅ10នាទីជាង10នាទីកាត់យកទៅអ្វីដែលខ្លួនឯងចង់បានចំណុចណានោះគិតថាប្រសើរចំណេញដល់បាក់របស់ខ្លួនឯងយកត្រឡប់មកវាយប្រហារដល់គណៈបកប្រជាជនវិញអញ្ចឹងបើអាត្មាអត់បកស្រាយអីទេមានន័យថាវាអយុត្តិធម៌សម្រាប់គណៈបកប្រជាជនណាវាអយុត្តិធម៌ណាចឹងថ្វាសូមបកស្រាយត្រឡប់ទៅវិញប្រាប់ថាបាក់នេះมันមានការបែកបាក់ទេផ្ទៃក្នុងអីទេគឺសាមគ្គីគ្នារឹងមាំសាមគ្គីរហូតកុំនិយាយត្រឹមសក់ខ្មែរសូមបីពិភពលោកពិបាករើបដូចផងបាក់ទូទាំងពិភពលោកពាក្យថាពិភពលោកស្គាល់បានហើយបានន័យថាគ្រប់ប្រទេសទាំងអស់រើប្រៀបនឹងការសាមគ្គីដ៏រឹងមាំរបស់បកប្រជាជនកម្ពុជាដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាបិតាស្ថាបនិកសន្តិភាពនៅកម្ពុជានឹងការអភិវឌ្ឍណាររំបានផងហ្នឹងហើយហើយទី3ចង់និយាយអំពីគុណសម្បត្តិរបស់សម្តេចអគ្គមហាសេនាបតីដេជោហ៊ុនសែនណាអាត្មាតើសើចូលទៅមើលវិញអាត្មាអត់ចេះនិយាយបាត់ដៃក្នុងដៃទេចូលត្រឡប់ទៅមើល
អ្វីដែលអាត្មាធ្លាប់ផុសសរសើរពីមុនកន្លងមកអាត្មាសរសើរសម្ដេចកាឡាហោមសខេងគ្រាន់តែសរសើរ 10% ប៉ុណ្្នឹងឯងអាត្មាកន្លងមកចូលទៅមើលផេកអាត្មាមានលុបឯណាចូលទៅមើលផេកបើកមើលផេកចេះលេង Facebook អត់បើកហើយត្រឡប់ទៅមើលវិញអាត្មាសរសើរគោរពកោតសរសើរសម្ដេចអគ្គមហាសេនាបតីដែលជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហ្នឹង100ដងលើសសម្ដេចកាឡាហោមសខេង100ដងមិនតិចទេណាឡប់ទៅមើលមើលអាត្មានិយាយបាត់ដៃក្នុងដៃអត់ទៅមើលមើលហើយពាក្យសរសើររបស់អាត្មានឹងយ៉ាងម៉េចខ្លះប្រៀបធៀបសម្ដេចអគ្គមហាសេនាបតីដីជហ៊ុនសែនទៅជានឹងព្រះអិនព្រះអិនឋានសួគ៌រក្សាសន្តិភាពនៅឋានសួគ៌សម្ដេចដីជហ៊ុនសែនប្រៀបបាននឹងព្រះអិននៅកម្ពុជាស្ដេចទេវតាព្រះអិននៅកម្ពុជាណាគ្រប់គ្រងប្រទេសកម្ពុជាណាការពារថែរក្សាណាសន្តិភាពនៅកម្ពុជាទៅមើលមើលកន្លែងណាណាច្រើនណាស់មិនមែនតិចទេណាច្រើនណាស់បកស្រាយនិយាយរៀបរាប់នឹងមិនមែនតិចទេសុំឲ្យត្រឡប់ទៅមើលក្នុងเพจវិញមិនតែនិយាយថ្ងៃហ្នឹងទេក៏ប៉ុន្តែអ្នកនយោបាយចង់យកឈ្នះយកចាញ់ចង់ប្រកួតប្រជែងចង់ចំណេញនយោបាយចង់វាយប្រហារបកប្រជាជនកាត់សំលេងបោះអាត្មា5នាទី10នាទីយកទៅដើម្បីជាការបំរើនយោបាយជាចំណុចដែលថាវាយប្រហារទៅគណៈបកប្រជាជនដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនបៃតាស្ថាបនិកសន្តិភាពនៅកម្ពុជាទៅវិញសូមទៅមើលអាត្មាសេច្រើនណាយកមកអាននេះច្រើនណាណាគាត់ថាសរុបមកថាអាត្មាសរសើរគោរពកោតសរសើរសម្ដេចតេជោហ៊ុនសែនលើសសម្ដេចក្រឡាហោមសខេងនឹង100ដងណាហើយសម្ដេចក្រឡាហោមសខេងសរសើរថាម៉េចសរសើរចំណុចពិសេសជាងគេការប្រៀបធៀបថាជាផ្កាយសំណាងរបស់កម្ពុជាជាផ្កាយសំណាងរបស់កម្ពុជាហើយផ្កាយសំណាងផ្កាយសំណាងឲ្យប្រអិនពីណាធំជាងណាប្រអិនធំជាងណាទៅប្រៀបផ្លូវបារមីទៅប្រៀបផ្លូវណាឥឡូវផ្កាយឲ្យប្រអិនណាពីណាធំជាងណាឲ្យពិចារណាទាំងអស់គ្នាមើលឲ្យជំរងឲ្យលោកចូលមើលផងហ្នឹងហើយឥឡូវប្រអិនឲ្យនឹងផ្កាយសំណាងផ្កាយសំណាងនាំមកសំណាងប្រអិននាំមកគ្រប់យ៉ាងណាងូប្រអិនហ្នឹងគ្រប់គ្រងតែកាយសំណាងកាយសំណាងនេះតូចជាងណាប្រអិនជាកូនចៅរបស់ប្រអិនជាវត្ថុទិព្វរបស់ប្រអិនក៏បានដែរសម្រាប់ឲ្យម្ចាស់នឹងប្រើការទៅតាមបំណងនិយាយមួយម៉ាត់អញ្ចឹងណាអញ្ចឹងសូមលែងមានការយល់ច្រឡំអីតោះទៅទីទៅសូមហើយអ្នកនយោបាយឈប់បានឈប់ទៅកុំយកអីណាពាក្យអាត្មាយកទៅ4 5នាទី10នាទីអីទៅវាយប្រហាអញ្ចឹងវាអយុត្តិធម៌បើអាត្មានិយាយតែម្ដងមិនថាទេប៉ុន្តែអាត្មាអត់មានចេតនាណាមួយនិយាយបណ្ដោះបង្អាប់គណៈបព្វជិជនឬក៏បំបែកបំបាក់ផ្ទៃក្នុងគណៈបព្វជិជនឬក៏បណ្ដោះបង្អាប់ណាសម្ដេចដេជោលើកសម្ដេចកាឡាហោមសខេងឲ្យលើកសម្ដេចដេជោមើលអត្ថបទអាត្មាឡើងវិញកន្លែងណាថាអាត្មាបណ្ដោះបង្អាប់សម្ដេចដេជោអត់មានទេណាហ្នឹងហើយអញ្ចឹងកុំយល់ច្រឡំតទៀតណាសូមហ្នឹងកុំយល់ច្រឡំហើយគុណសម្បត្តិរបស់សម្ដេចដេជោធំជាងគេណាធំជាងគេថ្វីបើថ្នាក់ដឹកនាំពីមុន3សម្ដេចអគ្គធម្មពុទ្ធិសាជាស៊ីមសម្ដេចបញ្ញាចក្រសម្ដេចអគ្គមហាបញ្ញាចក្រក្រេហេងសំរិនសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែន
3 នឹង ដែល ជា លោក ជា ថ្នាក់ ដឹក នាំ ប្រមុខ នៃ គណៈ បព្វ ជា ជន កម្ពុជា ក៏ ពិត មែន ក៏ ប៉ុន្តែ រល គំនិត គំនិត ដែល អភិវឌ្ឍ ប្រទេស ជាតិ គំនិត ដែល ការពារ សន្តិភាព បញ្ញា ញាណ អ្វី អ្វី ដែល ឲ្យ ប្រទេស កម្ពុជា មាន សន្តិភាព នឹង គឺ សម្ដេច តេជោ គាត់ ផ្ដល់ បញ្ចេញ ធម្មពល ច្រើន ជាង គេ ទាំង ធម្មពល ផ្លូវ កាយ ទាំង ធម្មពល ផ្លូវ ចិត្ត ទាំង ធម្មពល ផ្លូវ បញ្ញា ញាណ ណា គឺ គាត់ ចេញ ច្រើន ជាង គេ ណា ណា អា គំនិត ល្អ របស់ គាត់ នោះ បញ្ញា របស់ គាត់ នឹង វា ច្រើន ជាង គេ លើស គេ ការ ងារ ក៏ គាត់ ធ្វើ ច្រើន ជាង គេ តំណែង ក៏ កាត់ គាត់ កាន់ ធំ ជាង គេ ដែរ វា អញ្ចឹង ណា អញ្ចឹង ហើយ បាន ជា គេ ប្រសិទ្ធ នាម សម្ដេច តេជោ នឹង ជា បិតា ស្ថាបនិក សន្តិភាព កម្ពុជា និង ការ អភិវឌ្ឍ នេះ ស្ដាប់ ឲ្យ យល់ ទាំង អស់ គ្នា អញ្ចឹង ណា ហើយ ដល់ យើង មិន បាន ដឹង អាច យល់ ច្រឡំ អាច ទៅ ជឿ ពាក្យ គេ ថា ទី ក្នុង សម្ដេច តេជោ បព្វជិជន ដែល មាន ការ បែក បាក់ អី ហ្នឹង មែន ទេ ណា ហ្នឹង ហើយ នេះ ថា និយាយ ធម្មតា ឲ្យ ស្ដាប់ មិន និយាយ សំឡេង អី ខ្លាំង ទេ ប៉ុន្តែ អាច ស្ដាប់ បាន ហើយ ប៉ុណ្្នឹង ណោះ ទទួល ស្គាល់ ថា អាច ស្ដាប់ បាន យល់ ហើយ ចម្រើន ប៉ អញ្ចឹង គុណ សម្បត្តិ នឹង ធំ ណាស់ រៀប រាប់ មក សព គ្រប់ សរុប ទាំង អស់ គឺ ក្នុង បព្វជិជន ហ្នឹង សម្ដេច តេជោ ហ្នឹង គឺ គុណ សម្បត្តិ ធំ ជាង គេ បង អស់ ធំ ជាង គេ បង អស់ ណា អញ្ចឹង ពាក្យ ថា ស្ថាបនិក ណា ពាក្យ ថា សន្តិភាព ចូល រួម ក សាង សន្តិភាព បិតា សន្តិភាព ស្ថាបនិក សន្តិភាព ដល់ ពេល សម្ដេច តេជោ នឹង ខ្ពស់ ជាង គេ បិតា ស្ថាបនិក កម្ពុជា នឹង ការ អភិវឌ្ឍ ធំ ជាង គេ លើស គេ ណា ណា មែន សម្ដេច ក្រឡា ហោម ស ខេង នឹង ធំ ជាង គេ ទេ ណា ឬ ក ល្អ គ្រប់ យ៉ាង លើស សម្ដេច តេជោ ទេ ណា អាត្មា អត់ មាន បាន និយាយ តិច ថា អូ អាត្មា និយាយ បាត់ ដៃ ក្នុង ដៃ ទៅ មើល ឡើង វិញ ទៅ មើល សម្ដី ឡើង វិញ ទៅ មើល សំណេរ កន្លែង ណា ដែល ថា អាត្មា ថា សម្ដេច ក្រឡា ហោម សូ ខេង នឹង លើស សម្ដេច តេជោ ទៅ មើល ឡើង វិញ បើ មាន អី ប្រាប់ អាត្មា ផង ហើយ អាត្មា ក៏ មិន បាន លើក សម្ដេច ក្រឡា ហោម ទម្លាក់ សម្ដេច តេជោ មិន មែន ទេ គាត់ ថា អត្តបត មួយ នឹង អាត្មា សរសើរ សម្ដេច គុណធម៌ គ្រប់ សម្ដេច ក្លា ហោម ស ខេង ណា ដល់ ពេល ទៅ សើ ខ្ពស់ ទៅ យើង មើល ទៅ ថា អូយ ដូច អស្ចារ ធំ ណាស់ ប៉ុន្តែ ត្រឡប់ ទៅ មើល ក្នុង ផេក ត្រឡប់ ទៅ វិញ ផេក នោះ ឲ្យ វិញ កន្លង មក អាត្មា និយាយ ពី គុណ សម្បត្តិ រៀប រាប់ គុណ តម្លៃ សម្ដេច គ.ម. សេនាបតី តេជោ ហ៊ុន សែន នាយក រដ្ឋ មន្ត្រី នៃ ប្រជា ណាចក្រ កម្ពុជា ណា ប្រៀប បាន ទៅ នឹង ប្រអិន មាន គុណ សម្បត្តិ យ៉ាង នេះ យ៉ាង នោះ អាត្មា ប្រៀប ផ្លូវ ធម៌ មក បញ្យល ផ្លូវ លោក ពី ផ្លូវ លោក មក បញ្យល ផ្លូវ ធម៌ អាត្មា មាន និយាយ បាត់ ដៃ ក្នុង ដៃ ទៅ មើល ឡើង វិញ បើ ខុស យក ស្បែក ជើង វាយ ក្បាល អាត្មា ទៅ យក ត្រឡប់ មក វិញ អាត្មា និយាយ តែ ការ ពិត ទេ ចម្រើន ប៉ះ ហើយ បើ អាត្មា អត់ មាន ទឹក ចិត្ត ចង់ និយាយ ទេ ណា មិន មាន ណា បខំ អាត្មា និយាយ បាន ទេ បើ អាត្មា គ្មាន បេះ ដូង ចង់ និយាយ ពិត ប្រកប គ្មាន ណា មក គំរាម អាត្មា ឲ្យ និយាយ បាន ទេ អត់ បាន ទេ ប៉ះ ចរិតអាត្មា នេះ អាត្មា ស៊ី តិចៈ ណា មិន ស៊ី ក្តៅ ទេ ចម្រើន ផើ ប៉ើ អាត្មា និយាយ ហេតុ ផល ច្បាប់ វិន័យ អាត្មា គោរព 3 ច្បាប់ វិន័យ ហេតុ ផល ណា អាត្មា គោរព 3 គោរព ធំ ជាង គេ គុណធម៌ គុណធម៌ ច្បាប់ វិន័យ ហេតុ ផល 4 អភិក្រម របស់ អាត្មា អាត្មា សុំ ទោស អត់ មិន មែន គ្រប់ អំណាច ទេ សុំ ទោស កុំ យក អំណាច មក ដាក់ អាត្មា សុំ ទោស អាត្មា មិន មែន ជា មនុស្ស ប្រភេទ ហ្នឹង ទេ ប៉ះ
អាត្មាក៏មិនទាន់បានអោនក្បាលចំពោះទង្វើណាដែលខុសរំលោភបំពានមកលើអាត្មាអាត្មាក៏អត់ដែលបានអោនក្បាលដែរបើអត់ទេអត់ដែលទេហើយមកស៊ើបមកស៊ូមកស៊ើបប្រវត្តិអាត្មាមកស៊ើបបើមកស៊ើបប្រវត្តិអាត្មាថាហៅសខុនជាមនុស្សបែបណាមកស៊ូមកស៊ើបមើលបើបើបើថាអ្នកមានគុណធម៌គឺអាត្មាគោរពហ៊ានយកជីវិតទៅការពារចម្រើនបើនេះនិយាយគឺពាក្យពិតអញ្ចឹងនិយាយនេះមកពីមនសិការអត្តមគតិបេះដូងអាត្មាឲ្យនិយាយមិនមែនតាមសំណុំពើអ្នកណាអ្នកណាសុំអ្នកណាបិណ្ឌបាតអ្នកណាគំរាមអ្នកណាសំឡុតអត់ទេសុំទោសព្រោះអាត្មាអត់មានខុសច្បាប់ផងមានរឿងអីអាត្មាត្រូវខុសច្បាប់អត្ថបទកន្លែងណាដែលខុសច្បាប់អ្នកឯងទៅមើលមើលអត្ថបទអាត្មាកន្លែងណាវីដេអូអាត្មាឡាយកន្លែងណាដែលខុសច្បាប់ទៅមើលយកមកទៅយកទៅសិក្សាទៅអមេធាវីអ្នកណាចេះច្បាប់ទៅសិក្សាកន្លែងណាអាត្មាខុសច្បាប់អត់ទេតែអាត្មាបកស្រាយនេះគឺកុំឲ្យយល់ច្រឡំព្រោះអាត្មាបកទៅគឺយកទៅកាត់បើយកទៅដាក់ទាំងអស់វាខ្វាន់ដាក់ទាំងអស់ពេលខ្លះគេទៅសេអត្តវតអាគេវីដេអូគេដាក់តែគេទៅសេពីលើនឹងផ្សេងទៀតក៏មានប៉ុន្តែនេះអត់ទេយកដាក់4-5នាទីណាជាពិសេសប៉លោកខមមេសនានោះយកទៅកូនចៅអ្នកគ្រប់ត្រខមមេសនានោះយកទៅអូបើចោចបចើដល់ណាកាត់4-5នាទីទៅណាយកទៅបចោចបចើហ្នឹងយកទៅញុះញង់អាហ្នឹងគឺគំនិតទុច្ចរិតរបស់ក្រុមកូនចៅអ្នកគាំទ្រខមវេសនាជួនក្បត់ជាតិខមវេសនាហ្នឹងខមវេសនាហ្នឹងជួនក្បត់ជាតិតាអាកូនហ្នឹងណាក្បត់ជាតិឥឡូវឲ្យខមវេសនាថាជាអាត្មាថាលោកក្បត់ជាតិមើលអាត្មាដាក់ពាក្យប៉ឹងភ្លាមហើយខមវេសនាឲ្យមកប៉ឹងអាត្មាពូក្បត់ជាតិមែនខមវេសនាមនុស្សក្បត់ជាតិពេញទូមកអត់ហ៊ានប្តឹងអាត្មាធ្វើម៉េចទៅម៉េចប្តឹងម៉េចកើតបំរឹសក្បត់ជាតិមែនហ្នឹងផោះតាងនៅដៃអាត្មាហ្នឹងណាហើយឲ្យមកប្តឹងអាត្មាវិញបានដែរហើយសាកថាអាត្មាមើលអាត្មាប្តឹងឲ្យមើលមានផោះតាងណាថាអាត្មាក្បត់ជាតិតែខមវេសនាក្បត់ជាតិអាត្មាមានផោះតាងអញ្ចឹងយកអា4-5នាទីនោះទៅយកទៅញុះញង់ឥឡូវត្រឡប់ចូលមកដល់ចំណុចទី1គឺសូមកុំមានការភាន់ច្រឡំថាគណៈបព្វជិជនមានការបែកបាក់ផ្ទៃក្នុងអត់ទេហើយកុំមានការភាន់ច្រឡំថាសម្ដេចសខេងមានគុណសម្បត្តិល្អគ្រប់យ៉ាងជាងសម្ដេចដេជោមិនមែនទេណាសម្ដេចសខេងគឺជាសមាជិកចូលរួមកសាងសន្តិភាពនិងការអភិវឌ្ឍនៅកម្ពុជាសមាជិកយល់ទេសម្ដេចជាស៊ីមសម្ដេចហេងសវរិនជាស្ថាបនិកណាធំហ្នឹងស្ថាបនិកតែម្ដងប៉ុន្តែសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺជាបិតាស្ថាបនិកនឹងការអភិវឌ្ឍនៅកម្ពុជាជាវីរៈបុរសកម្ពុជាអានឹងសូមកុំឲ្យមានការយល់ច្រឡំហើយច្បាស់ណានឹងលែងយល់ច្រឡំឈប់ភ័ន្តច្រឡំតទៅទៀតហើយសាមគ្គីភាពបកប្រជាជនហឹងមាំក្នុងចំណោមអ្នកនយោបាយបកនយោបាយនៅលើពិភពលោកនេះគឺបកប្រជាជនមានភាពសាមគ្គីដែលរើបកណាព្រីបមិនបានផងមិនកុំយកមកស្រុកខ្មែរនិយាយអំពីពិភពលោកទៅរើមើលមើលបកនេះមិនបានទិញបានបែកបាក់គ្នាឈ្លោះគ្នាបែកបាក់គ្នាវាយប្រហារគ្នាណាអត់ទេអីណាលឺទៅពីនេះអីនោះមកតិចទៅយើងមើលព័ត៌មានអន្តរជាតិ
ប៉ុន្តែបពាជជនត្រឡប់មកមើលមើលតើគេចេះរស់នៅសុខទុក្ខរួមគ្នាយ៉ាងណាសាមគ្គីរឹងមាំយ៉ាងណាអាហ្នឹងកុំឲ្យយល់ច្រឡំថាបែកបាក់ទីក្នុងឲ្យសោះគណៈបពាជជនរឹងមាំគឺបកនយោបាយលើពិភពលោករើមិនបានដូចផងទី3គុណសម្បត្តិណាគុណសម្បត្តិសម្ដេចតេជោខ្ពស់ជាងគេបង្អស់ណាធំជាងគេបង្អស់លេខ1នៅកម្ពុជាទាំងសម្រាប់គណៈបកប្រជាជនទាំងគុណមកលើប្រទេសជាតិគឺប្រទេសកម្ពុជាហ្នឹងគឺជាប់លេខ1អានឹងសូមឲ្យស្ដាប់ឲ្យតាន់ឲ្យបានទី4និយាយអំពីការអនុគ្រោះណាពុនការអនុគ្រោះពុនប្រព័ន្ធ EBA មើលឡើងនឹងឡើងវិញទៀតកន្លែងហ្នឹងក៏អាត្មាសរសេរបានមកហើយមើលនៅក្នុងเพจមើលនៅក្នុងเพจអាត្មាសរសេរបានមកហើយហើយមើលនៅក្នុងเพจអាត្មាថាសម្ដេចដៃជោអាចមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទប់ទល់នយោបាយរបស់សហរដ្ឋអាមេរិកនិងមានវិធីគ្រប់គ្រាន់ក្នុងការដោះស្រាយសម្ពាធរបស់សភាអឺរ៉ុបដែលព្រមានគម្រាមដាក់ការផ្ដាច់អនុគ្រោះពន្ធ EBA ចំពោះប្រទេសកម្ពុជាទៅមើលមើលតាអាត្មានិយាយបាត់ដៃក្នុងដៃទេទៅមើលចូលទៅមើលក្នុងเพจពេលអាត្មាឡាយចប់ចូលមើលក្នុងเพจហ្នឹងមើលឥឡូវក៏ឃើញដែរមិនដែរមើលឥឡូវវាមិនបានស្ដាប់ចូលទៅមើលតាអាត្មានិយាយការពិតដែរឬអត់កុហកទេបាត់ដៃក្នុងដៃទេចូលទៅមើលណាបើអាត្មានិយាយកុហកបាត់ដៃក្នុងដៃជេរប្រមាថអាត្មាមិនក៏បានតាមចិត្តបើចូលទៅមើលមើលអាត្មាបានសរសេរហើយសរសេរមុនផុសអត្តបទគោរពកោតសរសើរសម្ដេចកាឡាហោមនឹងឆ្ងាយចូលទៅមើលចិត្តមុននឹងបន្តិចមុននឹង4 10អត្តបទជាប់គ្នាមករហូតចូលទៅមើលហើយអ្នកដែលគ្រប់ត្រើនៅពេលអាស្មាសរសេររៀបរាប់កោតសរសើរគោរពតម្លៃគុណសម្បត្តិសម្ដេចដៃជួហ៊ុនសែនប្រៀបទៅនឹងប្រអិនណាជាបៃតាស្ថាបនិកសន្តិភាពនឹងការអភិវឌ្ឍនៅកម្ពុជាចូលទៅមើលអ្នកឡាចកម្រ3000ណាអ្នកមើលឃើញដែលយើងផុសទៅអ្នកបានអានបានមើលឃើញនឹងដូចកម្រក្រោម100000ណាគឺ100000ឡើងប៉ុន្តែសម្រាប់អ្នកឡាចផ្ដាល់មេដាយឡាចនេះទល់ពេញចិត្តបានគេឡាចហើយទៅមើលឡាចកម្រ3000ណា5000 5k ទៅជាង 10k ទៅដល់ 20k ជាងចូលទៅមើលឡើងវិញចូលទៅមើលអាត្មាបង្ហោះជាមួយអាដាមហ៊ុនម៉ាណែតគេឡាច 32k ឲ្យមេដៃ 32k ចូលទៅមើលនៅក្បាលខាងលើហ្នឹងណាចូលទៅមើលមានកុហកឡាយណាចូលទៅមើលអត់មានកុហកអីអត់មាននិយាយបាត់ដៃក្នុងដៃអីថ្ងៃមុននិយាយចេះថ្ងៃនេះនិយាយចេះអត់ទេសូមចូលទៅមើលគាត់ថាអ្នកមើលនឹងតើដែលគិតច្រឡំទៅចំណុចនេះចំណុចនោះឬក៏ចង់កាត់4 10នាទី4 5នាទីយកទៅនោះអានឹងច្រឡំនេះសូមទៅមើលឡើងវិញសិតតែអ្វីដែលអាត្មាបាននិយាយហើយណាអញ្ចឹងអាត្មាថាមុននឹងសម្ដេចដេចោគាត់សម្រេចថាគាត់រំលាយឲ្យដាក់ពាក្យបណ្ដឹងទៅតុលាការកំពូលឲ្យរំលាយគណៈបកប្រឆាំងគាត់បានគិតទុកហើយគាត់បានត្រៀមហើយមិនមែនមិនគិតមិនត្រៀមនោះទេហើយអាត្មាបានសរសេររួចហើយប្រាប់ថាសម្ដេចដេជោអាចដោះស្រាយបានហើយកាលដែលអន្តរជាតិ
ការដែលអាមេរិកការដែលសភាអឺរ៉ុបគម្រាមដាក់សម្ពាធផ្ដាច់អនុគ្រោះពន្ធ EBA ទាំងទណ្ឌកម្មផ្សេងៗដែលសហរដ្ឋអាមេរិកដាក់មកលៀបចូលទាំងគូជាការសំណាងវិញឯងទី1សម្ដេចដៃជូតហ៊ុនសែនដោះស្រាយបានទី2នៅពេលដែលដោះស្រាយបានហើយបពវិជាជននឹងកាន់អំណាចតកូលហ៊ុននឹងបន្តដឹកនាំរដ្ឋាភិបាលកាន់អំណាចទៅពីព្រោះអស់ហើយអស់ហើយទឹកចុងក្រោយទីពឹងចុងក្រោយគឺអាមេរិកគឺអន្តរជាតិគឺសភាអឺរ៉ុបតែទីពឹងធំជាងគេថាសង្ឃឹមថាដាក់សម្ពាធមកលើសម្ដេចដេជោបានពេលខ្លះដល់ដាក់មិនបានគេលែងដាក់ទៅទៀតគេម្នាក់គេនិយាយថាទៅបើមើលទៅដាក់វាមិនបានដដែលគេមិនខ្លាចដដែលដាក់មិនបានដដែលហើយដាក់ទៅដូចផ្ដាច់ជើងខ្លួនឯងកាលណាដាក់ទៅធ្វើឲ្យខ្លួនឯកកោអត់មានប្រទេសជាសមាជិកហ្នឹងហើយអាហ្នឹងវាខាតទៅដល់អង្គការសហប្រជាជាតិឬក៏អាស៊ានឬក៏អឺរ៉ុបតំណាក់តំណឹងមួយអាស៊ានអីចឹងទៅអញ្ចឹងពេលខ្លះគេគាត់និយាយនយោបាយការទូតគេនិយាយទៅតែគេមិនដាក់ក៏ថាបានបើទោះបីដាក់នៅពេលដែលសម្ដេចដៃជួរដោះស្រាយបានមានបញ្ហាអីមានអស្ចារ្យបើប៉ុណ្ណាសម័យគិតមើលដោះស្រាយបានណាអាចឲ្យកម្ពុជារស់ហើយសម្ដេចដេជោគាត់បដិញ្ញារួចហើយគាត់បដិញ្ញារួចហើយថាគាត់មិនយកគាត់មិនយកសន្តិភាពប្រទេសគាត់មិនយកឯករាជ្យជាតិឯកភាពជាតិបូរណភាពអព្យាក្រឹតប្រទេសទៅដូរនឹងជំនួយទេសម្ដេចដេជោហ៊ុនសែនគាត់បានបដិញ្ញាយ៉ាងច្បាស់លាស់ពិតប្រកបណាហើយក៏គាត់បានរៀបសេនាធិយោគោលនយោបាយច្រកអីសពគ្រប់បានដាស់តឿនក្រើនរំលឹកណាដល់ណាកងទ័ពដល់កម្លាំងចលកររបស់ប្រទេសគឺយុវជនដល់ប្រជាពលរដ្ឋដល់ថ្នាក់ដឹកនាំដល់ប្រជាពលរដ្ឋទូទាំងប្រទេសនឹងឲ្យត្រៀមខ្លួនណាណាឲ្យតស៊ូណាឲ្យជំនះឲ្យបានណាចំពោះការគម្រាមកំហែងរបស់នយោបាយសហរដ្ឋអាមេរិកក៏ដូចជាសភាអឺរ៉ុបឬក៏ថាអន្តរជាតិដែលមានប្រទេសមួយចំនួនជានយោបាយដណ្ដើមណាជានយោបាយដណ្ដើមគ្នាណាកាន់កាប់នៅប៉ែកអាស៊ីនេះណាជានយោបាយដណ្ដើមគ្នារវាងមហាអំណាចណាជានយោបាយទេប្រទេសផ្សេងធ្វើរដ្ឋប្រហារប្រទេសថៃអីធ្វើរដ្ឋប្រហារមិនដែលឃើញណាសិទ្ធិមនុស្សអ្នកណាហ្នឹងគឺទៅអីរើរឿងអីទេរដ្ឋប្រហារ2 3ដងហើយថាក់ស៊ីនក៏គេធ្វើរដ្ឋប្រហារទម្លាក់យីងឡាក់ក៏គេទម្លាក់ហោអាគាត់ខាងក្រោយនេះទៀតស្អីលោកបិឆាជីវ៉ាអីនេះទៀតក៏ដាក់មកទៀតអានឹងសុំហើយថ្មប្រាប់មួយទៀតថ្មនិយាយចំណុចពិសេសប្រាប់ទៀតអ្នកដែលនៅគណៈបកផ្សេងតែគិតថាយល់ថាអាត្មាហ្នឹងគឺជាបកប្រឆាំងគ្រប់ត្រើបកប្រឆាំងសូមរងាប់ចិត្តទៅអាត្មាមិនបានគ្រប់ត្រើទេថាអាត្មាក៏មិនមែនជាសកម្មជនជាប្រសង់គ្រប់ត្រើបកប្រឆាំងទេអញ្ចឹងចង់ស្អប់អាត្មាចង់ជេរអាត្មាចង់អាន់ឡាចភេករបស់អាត្មាអាឡាចកន្លងមកហើយនឹងគឺអាន់ឡាចទៅវិញទៅអានឹងជារឿងរបស់អ្នកអាត្មានិយាយទៅតាមឧត្តមគតិមនសិការបេះដូងដែលអាត្មាមានណាចង់ខឹងចង់ស្អប់ចង់ស្អីអានឹងជារឿងរបស់អស់លោកទេអាត្មាក៏មិនទៅខឹងសម្បាអីទាស់ជាមួយដែរនេះសម្រាប់អ្នកគ្រប់ត្រគណៈបកដតីក្រៅពីគណៈបកប្រជាជនណាប
ប៉ុន្តែគណៈបកដតីក្រៅពីគណៈបកប្រជាជននឹងប្រមាណបកនោះបើសិនជាមេដឹកនាំល្បីល្បីធំធំធ្វើការវាយប្រហារអាត្មាអ្នកដែលល្បីល្បីអានឹងអាត្មានឹងសម្លឹងមើលដែរអាចឆ្លើយតបច្រើនជាងណាពូកន្លងមកមិនបានវាយប្រហារអាត្មាអាត្មាតែគេមិនប៉ះពាល់មួយចរិតវាមិនដឹងទៅថាគេមិនហ្មងតែគេមិនប៉ះពាល់មិនដឹងទៅធ្វើម៉េចគេមកឲ្យទៅរើរឿងគេមុនទៅប្រមាថគេទៅប្រខូចគេអាគេមិនប៉ះពាល់ខ្លួនឯងអត់ធ្វើទេណាប៉ុន្តែបើប៉ះពាល់អាថ្មាអានឹងថ្មាត្រូវតែមើលចម្រើនបើអានឹងគឺនិយាយប្រាប់ពីទឹកចិត្តណានេះសម្រាប់ជាមួយអ្នកនយោបាយណានឹងនិយាយតាមត្រង់ណាហ្នឹងហើយបើគិតកន្លងមកគ្រប់ត្រើគិតថាអាថ្មានឹងប្រឆាំងរដ្ឋាភិបាលបានគាំទ្រឈប់ទៅឈប់ទៅអាត្មាមិនមែនអ្នកប្រឆាំងរដ្ឋាភិបាលទេជាបានបើហើយបើគិតថាអាត្មានឹងធ្វើនយោបាយដើម្បីញុះញង់ផ្ទៃក្នុងគណៈបកប្រជាជនគឺសម្ដេចសខេងលើកសម្ដេចសខេងដើម្បីឲ្យសម្ដេចសខេងនិងសម្ដេចដីជួចសង្ស័យគ្នាឆ្លោះគ្នាណាឬក៏ឲ្យផ្ទៃក្នុងបកនឹងមើលមកមានបញ្ហាមន្ទិលសង្ស័យឆ្លោះគ្នាបែកបាក់ផ្ទៃក្នុងទើបបានជាគាំទ្រអាត្មានោះសូមបញ្ឈប់ចោះមិនបាច់គាំទ្រអាត្មាទេបើកុំគាំទ្រអាត្មាអីណាបើគាំទ្របែបនោះកុំអីចម្រើនបើព្រោះអាត្មាមិនចង់ទេណាណាអញ្ចឹងបាច់និយាយថាអូយស្ដាយណាស់អីអញ្ចេះមួយចុះពីរអានេះពាក្យនេះអ្នកខមមិនអាត្មានេះភាកច្រើនគឺអ្នកគាំទ្រខមវាសនាទេណាសម្រាប់អ្នកនយោបាយអ្នកនយោបាយគេឆ្លោះគ្នាគេចូលជេរគ្នារឿងបកប្រឆាំងហើយនឹងបកកាន់អំណាចអីអ្នកផ្សេងផ្សេងស្មាទទួលស្គាល់ថាជេរគ្នាទៅវិញទៅមកប៉ុន្តែសម្រាប់អាត្មានេះបកប្រឆាំងគេជេរអាត្មាតិចមានមិនអត់ទេប៉ុន្តែតិចណាអ្នកខ្វះចំណេះដឹងមួយមួយនឹងគេជេរអាត្មាពួកអាត្មាមិនដែលប៉ះពាល់គេដែរគេក៏មិនប៉ះពាល់អាត្មាអាត្មាក៏មិនប៉ះពាល់គេប៉ុន្តែអ្នកដែលជេរអាត្មាច្រើននឹងមកជេរទៅជេរមកនិយាយស្ដាយចេះស្ដាយចុងសិតតល្បិចសិតតែអ្នកគ្រប់ត្រើបកខមវាសនាទេគ្រប់ត្រើខមវាសនាជួនក្បត់ជាតិខមវាសនានឹងទេបាទអញ្ចឹងក៏មកបន្លំគេស្គាល់អស់ហើយគេស្គាល់អស់ហើយល្បិចបាក់ជួងខំវេស្នានឹងគេស្គាល់ហើយជួនក្បត់ជាតិខំវេស្នានឹងគេស្គាល់ហើយនោះឯងក្បត់ជាតិចំហើយឥឡូវពីសោតបច្ចៈអញ្ចឹងអាត្មាគ្មានអីបងប្អូនតឡាការណាអីទេហើយច្បាប់នេះគ្មានណាការពារបានទេច្បាប់កាលណាយើងចោតគេប្តឹងបកមកយើងវិញគេប្តឹងយើងពីបទបរាហាគេណាគេប្តឹងយើងបានសពគ្រប់ហើយចោតលើអីមិនដឹងឯងចោតក្បត់ជាតិហ្នឹងធូនណាអ្នកអត់ល្បីបែកកប៉ុកទៅចោតគេខ្ជិលគេប៉ុន្តែអាថ្មាល្បីដែរតើចារតិការវត្តមន្ត្រីសង្ឃជាន់ខ្ពស់អីចឹងទៅណាណាហើយអាថ្មាសូមបកស្រាយមួយទៀតអ្នកខ្លះសូមដេចគុណបានមកពីណាអក្យបណ្ឌិតងាយអីហ្នឹងអានេះអាថ្មាដាក់ខ្លួនឯងឯងភិក្ខុអក្យបណ្ឌិតអីចឹងទៅវាគ្រាន់តែជាការដាក់ងាមកភិក្ខុធម្មតាទៅមើលងាប្រគ្រូទៅមើលរាជាគណៈទៅមើលអាងាធម្មតាហ្នឹងណាងាភិក្ខុមួយមួយហ្នឹងណាគេដាក់ព្រោះសងប់សិតតែព្រះនេះព្រះនោះអាថ្មមិនទាន់បានដាក់ព្រះផងគេដាក់សិតតែព្រះអាហ្នឹងសុំទៅមើលឡើងវិញអត់ដឹងទេសួរថ្មកុំទៅសួរលោកអ្នកបួសខ្លះវាស្អប់អាថ្មអ្នកបួសខ្លះស្អប់អាថ្មអ្នកបួសខ្លះពឹសពុលណាអ្នកបួសខ្លះខូចអ្នកបួសខ្លះអាក្រក់អ្នកបួសខ្លះពឹសពុលស្អីក៏ហ៊ានធ្វើទេណាមិនប៉ណ្ណឹងស្ដាប់បានទេអាចយល់បានទេច្បាស់ហើយណាហ្នឹងហើយថាបើអ្នកដែលគិតថាអាត្មានឹងមានចេតនាឬក៏ជាមនុស្សម្នាក់ដែលព្យាយាមបំបែកបំបាក់ជាយាមផ្ដួលរំលំរដ្ឋាភិបាលទើបបានគ្រប់ត្រើសូមបញ្ឈប់ទៅអាត្មាមិនមែនអញ្ចឹងទេមិនបាច់ទេបើយល់ថាអញ្ចឹងទើបគ្រប់ត្រើមិនបាច់ទេ
hay kết thả thamà nâng chì sạc căm ở chuôn rồi bỏ cả nạc bạc bạc chăng nó chìa bị xây nó khơi con cháu nẹ con trơ khâm bê xa nà à chuôn bọt chết giờ Facebook mà phô bằng hoa thả thamà nâng chôl mù nị thị xứng cổ chết miên chú mua nơi khăn ông mù nị thị xứng cổ chết áo mà con cháu khâm bê xa nà mùi nà chênh mà nó là cắt cả ba lắm mà bà khơi bất bà có thả thma bàn chôl nơi tì nụ bàn nơi dây bàn tử xê bàn chlòi chlòng bàn chôl mơ hơi mơ tít nơi khăn ông group mù nị thị xứng cổ chết nông mò chánh mò ai con chạy khâm mê sà mò khâm mê sà là chôn có bọt chết khâm mê sà có bàn này hiền ớt thọc tiếp khâm mê sà thọc tiếp đó chứ bụng khâm mê sà nâng thế anh ạ con trơ khâm mê sà nâng khâm mê sà nâng phải thọc rớt ấy bìm bàn vì bỏ mát đi bụi sắc mai từng chai bìm từng chai thà bụi sắc thọc tiếp có họ sợ tới trong rơi nà bởi tế sống quân có họ bọc ra bỏ mát là mưa chạy bắp mình đang dơ tờ nà đấy như vì là mưa chạy bắp à lời chênh mà con chai của bà này nè mà chênh mà mưa thma mà Facebook bỏ thma nơi nâng cái này ai thả nơi nông ở lời mà nơi khăn ông group nóng bị lưu chênh ngay nà bê chênh ngay nà khăn ông group nóng bị bà chạy ngay tí bê bà lia mong dừng chênh nhá chồng bà đạch chênh à lời mà tớ mơ tiên tốt Facebook bỏ thma mà chết tờ tờ rút mong cho chết tờ rơ rương thọc đặc luôn anh khâm mê sà nâng cứ nặng nó vô bay tốt chả rách tốt chả rách mà đăng hai thật tốt chả rách ấy là này tốt chả rách à khó có bọt chít thôi hình dây chân chân dây bộ bùm đà hiền tê ôi tờ bộ bùm đo nà không hiền này hình dây bị út hay sợ kêu đòn ôi anh nha cái lô ai nhà anh đi ha mà ấy anh nha hay cho bà đăng ra hào sẽ không ăn chẳng mấy cô thật bà đăng hào sẽ không thử ấy bà ăn mình dây mà chú ăn cay là luôn ai nhá bà đăng là thma từ như vô đoàn trầy đăng là thma nữa đó bên vô đoàn trầy ọt chặt cá bà đăng là thma từ là cả đó về từ là cả cái mơ viên mình khơi khóc chứ bắp ôi từ cái đó sẽ mất bà mưu ọt kì ạc khâu chá bạp hông mình đang thơ mấy khẳng bê bác dụt tình yêu cá bà chăng bục quân bíl hào sạc khôn nè lên Facebook ngọt khứ nhá con cháu bà kì lên Facebook nâng kì đặt rù bà thma trong Facebook nâng hồi kì cú khoai anh chê kì kì xe xo khám ai đặt bục quân bíl hào sạc khôn à bíl hào sạc khôn ấy ấy chăng ta hồi bình Facebook kì kì bà vê tì ca kì bà kì đào anh chê mơ hay cái sạch cha spot spy sạch cha pron thiên chấm buộc con trai xem ai chắc bạc kì tham ấy bong bon bà tu bay khinh nhau mà đặt cả ba lẹ bị lơ xem ai cả đôi có trong phơi à chấm cốt thao sẽ con người ba đây rất chăng hay lời đây nè thưa ai hào sẽ con lời nữa hả luôn anh ruin tôi để đến cái lẹ tật chăng nghe ruin nè bỏ vay để dương kết thải dương trời ra xa tới ra xa anh dây à trời đừng là hột máu chẳng bạch hộp ấy côn vô bài bỏ dương chê bỏ mát anh chê chăng anh chê thẹt lan anh chê ban lôi anh chê ban lan anh chê à chộp lơ anh prap á bà anh ban lôi mà liên máu nè anh túc ạ phì vọt bỏ tê ta đọc mớ nè cây sập mơn anh túc chê có bao riêng sao anh chăng ấy chứ bởi dương vô là trớ bà to tí chăm bách ngạp thử ấy nè nghe thầm anh dây nó ớt cả họ tê buộc khẳng cáo như asana nó khẳng cáo như asana bà thầm khuyên cun là thô á tê ở đây ngọp ơi bố ấy bố thầm mơ ớt sát sà mùi chùm nuôn nó ngạc rõ xa hai bây say rơ lên đạc khuyên này nè chọn bắt chỉ vật ở tham cướp bền miền nẹt vô bài tôi chỉ rất khắc của chọn bắt chỉ vật ở tham tra ơn thịt sẽ thôi toàn ban miền bồn đấy đó miền ót đấy nè chớ nè nẹt chọn sầm lạp ở tham nữa nhôm cả ná nữa tay sầm lạp im ban
វានៅរស់មានអីអញ្ចឹងត្រឡប់មកប្រាប់មកវិញថានិយាយនេះចេញពីបេះដូងនិយាយនេះចេញពីឆន្ទៈចេញពីមនសិការមិនមែននិយាយតាមអ្នកណាមកសោកលុយអោយមិនមែននិយាយតាមមកអ្នកណាមកគម្រាមកំហែងសំឡុតដាក់សម្ពាធសុំទោសសុំទោសហៅសខុនមិនមែនមនុស្សប្រភេទហ្នឹងទេសុំទោសអត់តាន់បានអោនក្បាលចំពោះទង្វើអយុត្តិធម៌ឈ្នះចាញ់មិនដឹងទេប៉ុន្តែមិនអោនក្បាលទេកុំសង្ឃឹមមិនមែនមែនថាអីមិនឈ្នះហៅសខុនហ្នឹងឈ្នះមិនចេះចាញ់គេសុំទោសមិនអញ្ចឹងទេណាមែនអាត្មាទៅឈ្នះគេអាត្មាគ្មានអាវុធគ្មានរបស់គ្មានអាវុធអីណាយកទៅច្បាំងជាមួយគេទេក៏ប៉ុន្តែអាត្មាមិនអោនក្បាលទេបើអាត្មាមិនខុសមិនអោនក្បាលដាច់ខាតបើអ្វីដែលអាត្មាពេញចិត្តគឺអាត្មាធ្វើអាត្មាគិតថាមានប្រយោជន៍អាត្មាធ្វើទាំងប្រយោជន៍ពេលនេះទាំងប្រយោជន៍សម្លឹងទៅអនាគតគឺអាត្មាធ្វើប្រយោជន៍នោះមិនមែនសម្រាប់ប្រយោជន៍បុគ្គលអាត្មាផ្ទាល់ខ្លួនទេគឺប្រយោជន៍សម្រាប់សង្គមជាតិនិងព្រះពុទ្ធសាសនាគឺអាត្មាធ្វើហើយអាត្មាធ្វើហើយអាត្មាយកជីវិតទៅដាក់ធ្វើទៀតដូចធ្វើរឿងខមវេសនាអញ្ចឹងយកជីវិតទៅដាក់ធ្វើដូចខមវេសនាណាដឹងស្រាប់ហើយអ្នកដឹងហើយអ្នកណាធ្វើខមវេសនាបានណាឲ្យអ្នកប៊ូសណាទៅហ៊ានមួយខមវេសនាអ្នកប៊ូសនៅស្រុកខ្មែរទៅធ្វើបញ្ជីជេរតាម Facebook ជេរថាបើណែឲ្យធ្វើខមវេសនាហ៊ានទៅប្រឹងខមវេសនាអត់សក់ទេអាលុំឥឡូវហ្នឹងបើមិនរឿងនេះរឿងនោះវិនាសដួលក្រែងលើហ្នឹងមិនស្រួលមានគ្នាគ្នាគេទៅខាត់លើហ្នឹងគេមិនឲ្យធ្វើឡើយហ្នឹងហៅសុខុនធ្វើនៅដល់ពេលហ្នឹងដាក់ពីបានខមវេសនាស្ងាត់ហ្នឹងបើខមវេសនាមិនស្ងាត់ស្រែកវងវាងអាថ្មក៏មិនຕົកដែរនេះការប៉ិននេះឆ្លងកាត់ហើយមិនមែនអ្នកណាមកគម្រាមបានទេសុំទោសអញ្ចឹងការនិយាយនេះក៏ដូចនេះដែរបញ្ជាក់ថាការនិយាយនេះគឺចេញពីឧត្តមគតិមនសិការបេះដូងអាត្មាឲ្យនិយាយណាហើយអ្នកខ្លះថាអីឃើញខមមិននៅក្នុងថាភ័យមើលឆ្ងាយអាត្មានឹងអង្គុយឆ្ងាយនេះទោះឲ្យអោនចេះបានមើលឃើញចិត្តនោះឥឡូវឆ្ងាយអង្គុយនេះសុំទោសភ័យអ្នកឯងមើលច្បាស់ហៅសខុនទូបីយកកំភ្លើងមកជួងក្តារក្បាលចឹងជួងតើកនឹងសុំទោសបើអាត្មាមិនខុសទេណាអ្នកឯងមិនបានពាក្យសុំទោសទេពាក្យសុំទោសក៏មិនបានដែរណាកូនប្រុសពិតប្រកបបេះដូងកូនប្រុសពិតប្រកបមិនមែនដើមទ្រូង5ហាត់ទេតែបេះដូងនេះកូនប្រុសពិតប្រកបអ្នកកាន់បារមីគោរពពុទ្ធជាធំបន្ទាប់មកគោរពផ្លូវបារមីដែរមិនអោនក្បាលចំពោះទៅធ្វើអយុត្តិធម៌ទេសម្រាប់ខ្លួនឯងហើយអាចការពារគេបានប៉ុណ្ណាក៏តាមលទ្ធភាពសាច់ញាតិបងប្អូនក៏មិនដែលឃើញអយុត្តិធម៌អីដែរទេសាច់ញាតិបងប្អូនបើមានអីស៊ូដល់ទីបញ្ចប់ដែរណានេះនិយាយសិទ្ធិអាការពិតអត់ទេហើយអាត្មាខុសគេបាទអាត្មានិយាយ Facebook ចឹងលេង Facebook ទៅសេសំណេរអត្តបទក្តីនិយាយ Live វីដេអូក្តីសរសេរដាក់ទៅហើយនិយាយទៅហើយគេថាអាត្មាខុសគេចាប់អាត្មាដាក់គុកតែទាំងអាត្មាអត់បានខុសពិតប្រាកដតែគេបំពានគេថាបើសុំទោសបើសុំទោសយើងមិនចាប់អ្នកឯងដាក់គុកទេសុំអាត្មាសុំទោសឯងចាប់ចោះយកចោះយកទៅណាយកចោះស្រឡាញ់យកទៅចោះអត់អីយកចោះហើយនេះមិនទាន់ចាប់ដាក់គុកមុននឹងចាប់ដាក់គុកគេថាអញ្ចឹងនៅពេលដែលដាក់គុកហើយដាក់គុកនឹងជាប់10ឆ្នាំជាប់បានមួយឆ្នាំហើយគេថាអ្នកឯងសុំទោសវិញនៅថាអ្នកឯងបានប្រព្រឹត្តកំហុសខុសឆ្គងនឹងឥឡូវអ្នកឯងជាប់តែមួយឆ្នាំនឹងយើងលើកលែងអា9ឆ្នាំទៀតយើងលើកលែងឲ្យហើយ
Hor Sokhon mình sống tốt thế. Bị bố anh dây, vì anh chá. Đoàn chân chờ chương áp chú hấp ấy. Nẹ na mà đăng khuôn dương đằng. Mở bê là dương sống tốt, miền đây thầy dương không mên. Hãy bởi chân băng dây thử ấy. Hả? Bởi chân ta đã băng dây thử ấy. À thà khơi nhận vô bài khá. Nó miền nhận vô bài sống tốt chả nữa. Không biết sao ai đi sống tốt. Dây vò dùng hi hi. Sông vòn đạch đại chù. Lúc xa mà đang xí gật lọp. Sông bò xa đạch đại chù. Lực lên tô. Lúc cầm giật kha gật lọp. Lúc mòm xa đoàn đô gật lọp. Lúc xênh xênh ông xa. À ấy nha đồng nàng ri. Bạn xa ngru chiết ấy nông. Mên ạ mùi chân nôn tiết. Đại chọp cục hào ấy. Chẳng rụi khuôn sông tù. Mơ mốc ạ thma. Bà ngay nà thma chọp cục. Ê sông mất nói chọp cục. Mình chẳng. Bạn hai bà thma chọp cục ạ thma sông tù thế. Bà thma sông tù. Hai ạ thma chạy cho. Bà. Chọp bà nà tơ bà nâng à. Bố dân mang thơ sông tù. Mên ấy thầy dân khóc. Tụi tôi thầy khóc. Tiếng đại dương mình khóc phóng. Chẳng mình này thầy dương nó khóc. Dương châu chất bẩm phơ. Dương châu chất bẩm piên. Dương châu chất nì dây nhu nhuông. Chắc chốt ọc al. Dương châu chất mũ bằng cách liếp bò. Dương châu chất của họ bọc ra. Tụi tôi giờ cục bạc giang bắt hỏi nè. Mình chóng. Thầy ọt đi. Thầy dây chẳng hình dây mách thương chồng. Đang bị đau mó khơi anh xếp á. Nè. Tại vậy mấy thương chẳng này. Tôi chỉ vật về miền là mùi ta. Ở ngay tôi mà dụ mán. Xàm sập bùn chân em. Chọp cục đọc chân em xò xài bùn. Rùa nơi mà cứ nơ thì. Ai quý mình đang bên tô ấy. Chẳng chơi thử tô thuôn bật bắt á. Chọp cục đọc chân em. Từ thử ấy à. Thầm từ. Từ cái bọt chiếc đôi khâm bê xa ấy. Chọp cục đọc chân em. Chánh máu nơi ta miên chí vật. Rùa nơi bàn ở đáy. Ông vừa ngọp cơ ngọp thấy rùa bàn bần đang ngay thử bồn mà cần nơ. Bù chết mà phê chân em co sang mà cần nơ. Chùi thơ mà nụ sát thoa thơ tiên mà cần nơ. Sống xa mà cần nơ. Bạn đi bắt thoa mà cần nơ. Khlây đây nè. Nờ à dục khô mê nhá nè. Bần đáy thử bàn chào nè. Nẹ khlây mà chí vật ngọp tới vinh nhá nè. Chết ngọp tới vinh nhá nè. Thưa xích đây là ọ bò rồi sất mình xa mà thả phóng. Nè khá, mình đừng ổn hết. Ngày rùa nợ ấy. Bà sao chừng ở thầm đây. Ở thầm mình chọn ngộp đấy, hay còn mình chọn chọp cục đấy. Có bần tay. Bà nè nà chọn bằng pin cho bạp thứ ba bà nâng cổ. Tạm cắm tới bộ miền cắm cổ. Tớ tạm nâng tớ. Nâng à. Nên dây ở đăng bị bạch đồn thầm. Hay chọn mình chạy dây chân chọn mình chạy bạp thầm. À vậy là thầm dây nó cứ chanh bí. Bạch đồn. Bất bạc gọt. Nà. Ngay cùng bạp thao. Ôi khlai. Thầy. Họ sẽ khôn tao tí xa. Đăng từ kê tam. Bà manh tam thùm lắp. Kê tam chia bát. Cụp cơ lại. Nơi tao tí xa. Ôi cụ buông thông. Tại tao xì mật hiệp. Tại tao xoài riêng. Tại tao phầy vên. Ôi buông chăm. Ôi tao kêu. Bằng hô Facebook. Lại tòa thịt. Mong pin đọc bàn chanh. Thì cụ buông thông mau. Ất miên ong kìa ấy. Miên ong kìa bà xong. Bà xong buôn rảm ong. Buôn đọc ong ấy ta mà nè. Nà. Bà xong bị bày lan ấy dân tư. Nà. Ất miên ong kìa bà xong ấy. Ất miên ong kìa. Bà xong xinh xinh miên của phương miên ấy nà. Ấy ta mới Ất miên ấy. Mơ mơ. Hay mấy cơ tha thma khách. Nè anh dây nông. Con trai không biết xa ná nào. Nè con trai không biết xa ná nào. Mưa chứ ba. Sông prap. Mưa chứ ba. Tớ xa rốt âm rích. Còn chăng này. Mình đã khách trong viên bà hà này. Nè thầm prap tớ xa rốt âm rích thầy. School house không là chứ ba. Nơi sốc khám ai ọt mình khách phong. Mà đò xa rốt âm rích ở house không khách kì. Này kết lăng vinh nhá. Kết lăng vinh nhá. Cả tớ xa rốt âm rích cái chồng vầy đấy. Bà thầy này anh kết lăng vinh. Nơi sốc khám ai house không dây mà mắt.
បថុយនឹងការងាប់នៅហោសខុនយាយបថុយនឹងជាប់គុកអាយើងវាអត់ខុសទេប៉ុន្តែក៏លោកគេចង់អុសកាឡាគេចង់លុបពៀនច្បាប់អីប៉ឹងយើងដូចខំវាសនាចង់ប៉ឹងអាត្មាអីចឹងនៅតែនិយាយនៅតែហ៊ានគេតាមប្រម៉ាញ់រហូតនៅស្រុកខ្មែរទៅដល់សហរដ្ឋអាមេរិកឯខ្លាចទៀតអេច្រឡំអីអានឹងប្រាប់ឲ្យបានដឹងការពិតអញ្ចឹងឲ្យខូនចៅអ្នកខំត្រូវខំវាសនាស្ដាប់ឲ្យច្បាស់មើលមុខឲ្យច្បាស់មិនមែនមុខខ្លាចទេមើលឲ្យច្បាស់มันអាចឈ្នះបលិសទាហានប៉ៃអឹមអាត្មាមិនឈ្នះទេមួយច្រើនអានឹងឈ្នះទេតែខុសច្បាប់គេចាប់ហើយប៉ុន្តែបើត្រឹមតែមកពួកបុគ្គលខលខូចព្យាបាទ4 10នាក់អីកុំចូលកុំចូលមិនចូលស្រួលទេកុំភ្លើងពីដើមអីកុំចង់បាញ់អឺកុំចូលហើយឡាយណាតែហៅសកុនខ្លាចនោះនិយាយឲ្យច្បាស់គិតឲ្យច្បាស់មើលមុខឲ្យច្បាស់មិនមែនអ៊ូទេនិយាយការពិតឲ្យដឹងថានោះថាចំពោះអ្នកដែលនិយាយប្រេះផ្ដាស់នោះអ្នកដែលនិយាយប្រេះផ្ដាស់កុំប៉ះអារម្មណ៍អញ្ចឹងនិយាយចំណុចទី5គឺការបដិញ្ញាការពារសម្ដេចដេជោទី5ប៉ូលីសទីហ៊ាន PM កងអង្គរាសមត្ថកិច្ចកងកម្លាំងប្រដាប់អាវុធកងយុទ្ធពលខេមរៈភូមិន្ទគ្រប់អ្នកកាន់នៅសភាវុធណាយុទ្ធជនវរៈកងទ័ពទាំងអស់ណាកងទ័ពបំរើការពារជាតិទាំងបាល់ម៉ានមើលតាមទូទស្សន៍មើលតាម Facebook ក៏ឃើញតើបដិញ្ញាការពារសម្ដេចដេជោបែបណាយើងសិតតែមើលឃើញហើយហើយទៅបែកបាក់ផ្ទៃក្នុងឯណាគេការពារសម្ដេចដេជោនាយករដ្ឋមន្ត្រីបើសិតតែមេប៉ូលីសមេទាហានមេប៉េអឹមមេកងអង្គរៈអាវុធសពគ្រប់អ្នកកាន់ការទាំងអស់បើបដិញ្ញាសិតតែស្រែកបដិញ្ញាការពារសម្ដេចដេជោនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបីដាស្ថាបនិកសន្តិភាពនិងការអភិវឌ្ឍនៅកម្ពុជាឃើញស្រាប់ហើយតើនឹងមើលនេះការបដិញ្ញាបើប៉ុណ្ណឹងនៃនិយាយទៅអីទៅគេទៅបែកបាក់ទីក្នុងទៅអីអត់មានទេសូមកុំយល់ច្រឡំណាឲ្យគេដណ្ដើមតំណែងគ្នាអីហោសម្ដេចកាឡាហោមសខេងទៅដណ្ដើមតំណែងពីសម្ដេចដេជោឡើងធ្វើនាយករដ្ឋមន្ត្រីអត់ទេអត់ទេសម្ដេចកាឡាហោមសខេងមានគ្រប់គ្រាន់របស់គាត់ហើយវៃវៃនឹងគឺគ្រប់គ្រាន់របស់គាត់ហើយឧបនិជាសម្ដេចឧបនាយករដ្ឋមន្ត្រីគ្រប់គ្រងក្រសួងមហាផ្ទៃកូនរបស់គាត់ធ្វើចវៃខេត្តនេះចវៃខេត្តនោះណាគាត់អត់មានធ្វើអំពើអគុណធម៌អញ្ចឹងទេអញ្ចឹងឈប់យល់ច្រឡំទៅអស់លោកណាយល់ច្រឡំហើយអ្នកដែលបានស្ដាប់វីដេអូដែលគេយកទៅកាត់សលេងវីដេអូ4នាទី5នាទី10នាទីអីហ្នឹងសូមមើលវីដេអូនេះហើយបានយល់ការពិតហើយមើល লাই នេះហើយបានមើលការពិតហើយសូមកុំយល់ច្រឡំឥឡូវចង់និយាយចំណុចណាទៀតសរុបត្រឡប់មកវិញប្រហែលណាអូនរយៈពេលប្រហែលណាណាអូតិចដែរឥឡូវត្រឡប់សរុបមកវិញ5ចំណុចដែលនិយាយលើកឡើងនេះសូមកុំមានការយល់ច្រឡំទី1បកស្រាយនឹងកុំឲ្យមានការយល់ច្រឡំថាគណៈបកប្រជាជនកម្ពុជាមានការបែកបាក់ផ្ទៃក្នុងដោយសារអាត្មាសរសើរសម្ដេចកាឡាហោមសខេងពីព្រោះអាត្មាសរសើរសម្ដេចកាឡាហោមសខេងហ្នឹងបានតែ 10% ទេអាត្មាទៅមើល Facebook page ឡើងវិញអាត្មាសរសើរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាប្រៀបបានទៅនឹងប្រអិនការពារសន្តិភាពនៅកម្ពុជាណាទៅមើលឡើងវិញសរសើរលឺ
สมได้กระหายสอกเคงมุยร้อยดอกมันเตะให้นี่มันฮะไอ้หาวสกอนดองยี่เจ้าโจลเตมือโจลเตมือลางเวงตาปิดออดโจลเตมือมือตาบานสะซาเกาสะซาหอยนึ่งโจลเตมือมืออดเมียนใจใจเร่สมโตเมียนบาดใดขนมใดโจลเตมือละน่ะเนี่ยได้ได้โยฉลอมอาธมาเป็นโยฉลอมไหมนะอาธมาเป็นเจตนานาตุยุยงผมใบผมบักตีขนมขณะปะจีจุนกัมพูชีอดเมียนเต้จังตีมุ้ยส้มบรรชกกายโยฉลอมตีปีสามกีเพียบระบอกขณะปะจีจุนกัมพูชีคือสามกีรังมอมได้เน็ตเฟื่องโยบายเลิศปีพบโลกเรื่องปริบตมเหมือนบานเรื่องมอมเชียงไดไทยติดนังถ้าเรื่องสมาไอ้ได้เรื่องมอมเมื่อปัจจุบันเลยพบโลกหรือแต่ใบบักคณีบอดคณีและต่ำนายตูนตีไอ้ซอฟครุบจังเตอร์นะให้เจ้ามือคณะปัจจุบันจุนกามุชีมือแต่เรื่องมอมอย่างน่ะมันเยอะเวียสระขมายนังแต่ปริบไอ้น่ะปริบกัดในสกมายจังปริบปีพบโลกมันเตอร์ขณะปะปีจีจุนกัมพูชีนั่งมีนสามกีพิบรังม่วมได้ปะนโยบายตามบรรดาประเทศมุ้ยมุ้ยได้เทินโยบายนั่งรักปริบตึมเหมือนบานพองอ๋อจ้านะยังเย็บปีสามกีพิบตีขนมปะน่ะจังกลุ่มชูจะล้อมถับใบปะตีขนมไอตีใบนี่ยังปีกุลสมบัติกุลสมบัติแตกช่วยจีดดอกจีดก่อสร้างจีดอภิวัตจีดระสากาเปียสันติเพียบประเทศกัมพูชีคือสมดักอาเกะมหาเสนาประเดี๋ยวได้โจหนแสนนิยุรัฐมนตรีในพระราชาณาจักรกัมพูชีมีกุลสมบัติทมจึงเกี number one number one เลขมุ้ยน่ะเลขมุ้ยระหดรหัสเนียมท้าใบดาสถาปนึกกัมพูชีใบดาสถาปนึกสันติเพียบนังกาอภิวัตกัมพูชีสถาปนึกเป็นในทะเนะบังการดับไปใบดาใบดานั่นคือไม้ไม้สถาปนึกประกาศมาเอานังไปทุ่มอ่ะเปลี่ยนนะนั่งส่งเอาอยู่เลยใช่ปะจังสำนักกระลาฮอมโซเคนเจี๊ยสมาชิกสมาชิกาเจี๊ยสมาชิกมวยรูปสมาชิกมวยรูปดอชน้ำเหมือนสมาชิกธรรมดาสมาชิกมวยรูปดอชน้ำโจลรูมโจลรูมนะเหมือนประกาศได้โจลรูมก่อสร้างรูมดอชีตก่อสร้างชีตอภิวัตชีตนึ่งระสากาเปียสันติเพียบในกัมพูชีนะให้ตัวมืออาตบัดลังเวงอาธมาอัดเมียนบานเสียอาตบัดท่าสมนักกลาหอมโซเคงจีบใบดาสันติเพียบในกัมพูชีตัวมืออาตบัดลังเวงเมียนอัดในเย่เมียนแต่ตรมเปียท่าสันติเพียบนะให้กายสำนางกายสำนางไปโตเชียงปะอันกายสำนางกรอนที่ชีวิตทบตึบระบบปะอันนี่ปะอันกรุบเกรงตรุตราตั้งอ้อจังปะอันจังปัทนาไอปลาไอเทือไอคือปลาวัฏทบตึบนึงเยาวัฏทบตึบนึงเอาจุบเอาเชิงเตยเชียการสำไรน้องระบบปะอันยังในกลางห้องโซเคงคือบำราคาเอาในใจชูนะกูนจ่ายนักได้ชัวกล่าวมึงกอบนักได้ชัวมันทมเชียงได้เนี่ยยังลือตะกายสำนางแต่มุยกดบุปกายอยู่เมียนอะมุยนั่งนักลาฮอมโซเคอยู่เมียนตะกายสำนางเมียนมุยนั่งกลายเป็นนั่งเต๋อเมียนชั่วโมงไอ้ไอ้เซ็งเซ็งที่ต่างต่างลูกจุ่มเตียวปะมันสำออนแต่กอดเมียนคนสำบับไปกอดมุยที่ต่างอาหารเสียมบอกกอดหรือกับกาปรีทิพย์เต๋อมุยเต๋อสำนัก
tia bánh tới miền côn sầm bát bài quạt từ mũi tới sầm đạch hình sầm rơn tới côn sầm bát quạt chia vây mũi để dương phìp thịp từ nè sầm đạch sai chôm tới côn sầm bát ở vây mũi để dương phìp thịp từ bữa nay phìp thịp chẳng nè cơ với tôi chieng bẩn miền bên nào thông chieng bẩn anh ấy chỉ ca phìp thịp người dương cả na phìp thịp bị chạp tròn chạm bộ phìp thịp từ nướng sru lần kia chạm chẳng bàn chỉ tu tới tận dây hai kỳ phìp thịp ơi mù là hẹp chẳng á thôi bình dây pin dây thoa mà đá côn sầm mặt rồi đọt chiết chui chiết co sang chiết cà pia san đẹp hiệp này bờ tê Campuchia cứ sầm đại đây chôn nằm bờ vuốn lấy mùi bạt thôi miền lấy ấy tít lấy sôn mình cả lấy sôn mình giờ chỉ cà nè là lấy pi lấy bấy bao to bao to tới nè chẳng côn sầm mặt buộc thông chuyện kia ta hơi như sau mấy ta bàn triệp bàn dốt trong cái này admin bạt đầy khòng đầy tới chỗ từ mưa ạt bọt bàn phơ hơi nè hơi sân đạch là hôm sau khi này quạt pro tài cam sơ xe mau đúng không ạ quạt rui bà rong rừng chỗ từ rừng vô bài nẹn vô bài tôi chờ rớt là nâng sân đấy bà quạt đấy nẹn vô bài tôi chờ rớt tại giờ rừng nâng tư và play dạng đi chẳng nu hay màu về bà hà cái nạ bạc bà chia chôn anh nâng có thai chăng có bỏ màu bình tìm phót đọc bị bỏ xài vì tàu tới chênh khơi cắt to cực sọc xong bây giờ bạc khâm về xa nâng có giờ tới cắt này nhạc con trở bạc khâm về xa nâng chạy lấy xe priết kì mưu bún mơn ra mơn nè chăng tư nhưng mơ mơ nâng xong ao dùl tầm lại nâng ní côn xâm bạch tí buôn ca đạch bảo bọn ạ nữ cụ buôn y bì ế rồi bỏ xa phía ở rốt nâng xâm biết toàn là cam xênh xênh bí xa rọt àm rịch át phá bàn dây hơi chô tầm mơ lăng vinh át phá tha xâm đạch đấy chô ách đó xa bàn hơi liếp chô từng cụ liếp chô từng cụ nơi bị đọc sai bán nâng rẽ xa và to cả đực nổ bởi chìa bởi cứ nơi tới bắt đó mình còn trong cắn ấy trong dây thao bởi chìa bởi nâng bởi to tòm đá khơi anh quán bởi chìa tì bưng trong cao hết để kết thà ổn rã chiết để kết thà phía rộp hà rốt ảm rích chú ý bán đọc bởi tìm phất cầm riêng xâm đạch đại chú ở bán phương vô bãi ọt chinh xâm đạch đại chú dây mà mát chê mong chạp chọp phương vô bài tới việc ấp chân nét xong đại đại chủ nè đại đại chủ ai tụp tuôn bán bắt sai bán nóng đang hai thợ ấy đi đang bên thợ bị rẹt bỏ rò cầm pool bị rẹt bỏ rò bay đào bị rẹt bỏ rò Campuchia đang đứng dây thả mạch nó bị để bàn chụp chi sập cột tên không việc cày lên nha hơi hơi phơi Campuchia rừng mỏm bơ tụp tuột ban rừng mỏng nên nâng hai đà tham than liệp châu từng cù từ mưa ạt bọt lang vịnh ban sò xê hơi hói nha ha dây từ lọp ở bên tha hay cho mấy ban tha miên tai sầm đạch cờ la hồng sò khê mũi cốt đại ai chui ở Campuchia rui phớt à nâng trong dây thay chia ca lược là hơn chia ca trong ban rồi bỏ nẹt đi nẹt nụ nhận dấu bái rứ có và tê tái chọn ban dạng nừng nè và tê để chọn ban dạng nừng con này sắm tay đại chúa cọt lướt hơi hay cọt bị chôm tê khăn ông bạc hơi hay ai cập hiệp khnề rui hơi khăn ông nông miên sắm tay so khê mùi đai ai cập hiệp rui hơi thầy dương mình ai dược áp chia cắt ai kri chiết ai cập hiệp chiết áp chia cắt tập hiệp mà bóc vào tê mũi tự đô nâng chìm nuôi tê nên là hiện bạch chăng tham mạch tiền bảo ai cập hiệp hỏi nâng bạch chăng bê chỉ bạch chung cái này hay cho bảo bạch chung ai cập hiệp rồi hỏi này là hôm sau khen cơ nâng nâng đài nhá nâng bỏ sai ở ốc mong gây ở ốc mong
ណាអ្វីដែលលើកឡើងមកទាំងអស់ហ្នឹងបកស្រាយឲ្យអស់ឲ្យអស់ចងល់តែហ្មងណាអស់ចំណុចណាទៀតអូនទៅវិញចឹងមានអីទេអត់មានអីធំអណាណាមុននេះបងអូនអត់អីទេណានេះនិយាយការពិតនិយាយការពិតចង់មើលខមមិនមើលខមមិនអ្នកនិយាយហ្នឹងនាំមើលទៅឃើញតែកូនចៅអ្នកគាំទ្រខមមេសនានាំអាត្មាលួត 100% ទៀតលើខ្ជិលមើលមើលទៅដាក់ 100% នាំមកទីទៅឃើញទេអន្ត្រីខ្មៅនោះអត់កូនចៅខមមេសនាអ្នកគាំទ្រចំទួហ្មងណែចូលមកអាចោថងយាមទីមើលនិយាយឃើញទេថាវាខូចអញ្ចឹងណានឹកឡើងនឹកឃើញអាជួនក្បត់ជាតិខមមេសនានឹងហ្មងណាអ្នកនយោបាយទុច្ចរិតអាក្រក់អ្នកនាំមេរោគខួរក្បាលគិតខុសយល់ខុសបែបឆ្វេងនិយមគឺខំមេស្នានឹងបងសាប្រុសវប្បធម៌ជេរប្រមាថលៀបពណ៌មូលបង្កាច់អាក្រក់គឺខំមេស្នានឹងណាក្រក់ណាស់ហើយចុះបើខូចមិនក៏មិនប្តឹងទៅមិនក៏មិនធ្វើទៅណាខូចកេងពួកក្រុមខំវាសនានឹងថាហៅសខុនចូលបកសង្គ្រោះជាតិឯមូលនិធិឯងឥឡូវចេញមកឲ្យកូនចៅណាមួយចង់យកអានឹងម្លាយមួយឲ្យល្បីមើលអាកូនចៅអត់ប្រយោជន៍ណាក៏បានឯងយកមកបដឹងអានឹងដាក់គុកមួយមើលបើមិនហ៊ានចេញមកសារភាពតទួលទេអានឹងអ្នកគ្រប់ត្រើខំវាសនានឹងឆ្កែហ្មងថោកជាងសัตว์ឆ្កែទៅទៀតចេញមកអាត្មាច្បាស់អញ្ចឹងយីអត់បានធ្វើខ្លាចអីបច្ចេកវិទ្យាអាត្មាចេះទេតើកូនចៅអាត្មាមានរៀន IT ទេតើចេះតើយុទ្ធធម៌មានណាគេដឹងតើការពិតមិនមែនការពិតអាត្មាខ្ជិលបកស្រាយនឹងទៅបកធ្វើអីមិនមានតម្លៃដល់ចូលមកខមមិនសេចេះសេចុះអាត្មាដាក់ឲ្យទៅតាំងពីដើមមកបង្ហោះរាប់ឆ្នាំមកយូរហើយសមត្ថភាពអ្នកឯងនេះណាហៅសខុននេះណាបើចង់ខូចណាកំររមានអាណាតាមទាន់ណាសូមប្រាប់អ្នកឯងឲ្យច្បាស់ល្អក៏អាត្មាចេះអាក្រក់ក៏អាត្មាចេះដែរប៉ុន្តែគាត់ថាអាត្មាមិនប្រើផ្លូវអាក្រក់សូមប្រាប់អ្នកឯងឲ្យច្បាស់មិនមែនមករាក់រាក់កភែលឲ្យអ្នកឯងទៅចាប់បានចុងទេបើចង់ខូចនោះមិនដូចខំវាសនាមរីលមរីលលងដល់គេចាប់បានទៅស្ញោស្ញោនិយាយមិនដែលហ៊ានទទួលសម្ដីខ្លួនឯងហើយស៊ូស្អីតិចហើយចុះកេងថាឆ្នាំ2018ហ្នឹងឯងរួញក្បាលស៊ូខំវាសនាអាមេខ្លួនឯងរួញក្បាលខ្លាចអំណាចខមេសនាបើប្រៀបទៅដូចអដែងឆ្កែឈូតអញ្ចឹងហេអំណាចរឹកពីបុណ្យដែលវាមានផ្ដល់ឲ្យអាត្មាមកដោយអាត្មានឹងវាស្ដាច់រាជសីឬស្ដាច់នាគអញ្ចឹងអញ្ចឹងឆ្កែឈូតទៅជួបជាមួយនឹងស្ដាច់រាជសីស្ដាច់នាគមើលទៅថាវាប៉ុណ្ណាពួកមួយម្នាក់មានទោសមនុស្សវាតម្លៃស្មើគ្នាទេបនបារមីកសាងមករៀងខ្លួនប៉ុន្តែនោះវាជួនក្បត់ជាតិហើយគេថាប៉ុណ្្នឹងបើខំវាស្នាមក្បត់ជាតិមិនប្រឹងអាត្មាងប់ហើយប៉ុន្តែដល់ពេលក្បត់ជាតិមែនមានប្រឹងមិនកើតហ៎ប្រឹងអាត្មាមិនកើតហ្នឹងនិយាយការពិតអញ្ចឹងហើយអ្នកចូលមកបាត់ហើយលែងថាលែងឃើញខមមិនណាភ័យយោមើលមុខភ័យអីស្គាល់ហៅសខុនតិចណាស់អីដើរទេសនាឯងតាមខេត្តគិជាបាទបកណឺមិននិយាយប៉ខំមេសនាទេអ្នកគ្រប់ត្រើខំមេសនានឹងក៏ភៀបាទអាត្មាមិនស្ទើរទេសាហាវចង់ដូច IC ហើយយើងដឹងស្រាប់ហើយពួកខំមេសនាស្គាល់ស្រាប់ហើយតើបើថានិយាយលេង Facebook comment account តែ10ហ្នឹង
chê kê đai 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 lại ngày môn chứ ôi à mưa ta khôn là đai là đai là bởi con ba khôn comment mà đô nâng ở việc à khôn play kia pram rồi à khôn này chẳng tư à nâng cái thầy con ba chê rơm rực bàn chân con ba à khôn bùn đọp giờ mà chê à đai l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 à ơi à nâng bụi xì bạc khai khâm mê sna nó đuổi bụi xịt nê như vậy nữa tại khâm mê sna anh châm ở bài xì si đôi ấy kia nó nè ở bài xì si nó là một bạn nó phải trăm ca nữa tì sạ ca bạn nó trăm là chê kê tới đôi luộc xây hôn Việt Nam hôn ấy nó toàn toàn ta toàn luộc xây xây nhà nâng tầm lại về on pe và chill để cái hôn Việt Nam ấy luộc ấy kia nó có bay có phóc pe luộc xây xây trong đạm mà đón khai tại miền hiền á luộc xây xây nơi vật cuồng nơi vật xem xét như chơi tranh mua vật nơi định đi nông bính miền hiền á à nô huệ nơi khai bắt bó tham ác chơi có bay có bóng luộc luộc con trai không biết sna mà là hiền tham ác nè châu nưng khai tăng bìa lời thôi pay clun tranh oh mà cái đâu ấy lề nhá khai mò xa là phiệp lề nhá khai đọc bìa không biết sna ruột chào sọc tơ tham ác chặt cá chỗ vật chủ còn chăng này từ ốc lọc kê nơi vật chủ từ ốc lọc kê cướp vật chủ ta bún đập nhẹ nè như bị cướp bỏ lô từ o từ chê lô hay lô từ thứ ấy viết hay chê hay sắt ắt chứ nửa ruộng đây hay từ su từ mưa khăm bê sna à các bọt chết khăm bê sna chê kê sắt nửa ruộng ao từ khăng ngàn à an nửa ruộng đi hay đập bê con trai luôn anh đập bê kê dây ấy bị bòn bạp con tô thẹn nửa ruộng ấy bạp ấy nè ruộng đây ná nè ruộng ruộng đây ná địch cún nè ruộng đây ná cho anh tên su à các bọt chết khăm bê sna phó á à khăm bê sna chê chê bút xịt nê chê nẹt ni nẹt nu đây cái tranh bị pạ tới nên luôn anh bị pin kê cầm chặt kê tranh bị pạ tới kê tăng to phong khai cái khăm khăm kê mùn khai cái hai kê vay kê mùn nữa đi vay kê vay vay và bạn kê hay chê kê tờ mơ khăm bê sna chê à nở rụ ni à sắt nở rụ hay chê kê hay đọc bê kê lột tê sna bình dô bon báp con tố miền biển nở rụ bê sà su nở rụ đầy na cho ai anh mình su à có bọt chết khăm bê sna nâng nở rụ đầy na bạn bị chê biển nở rụ đâng vậy mó chôn đã cay khuôn anh ơi dập men bộ à trông có bà địch côl khu có bà khai anh xa nâng về chân men hay mình xua mê khuôn ai nhé sợ sợ bọt sạch cha tôi bay thẹt các ba bị lừa sma có thứ ạ chấm cút hào sợ con người bà này là mình các ba là na còn nghề thẹt sao hả mình xua phong trong bậc cao bậc tây sầm quan ai na bậc tây sầm quan hay mình xua à các bọt chuyện không mê sma phong từ bạn đi vót nơi bậc tây ông lê từ bạn đi vót nơi bà tê ni bà tê nu cài bà tê nó à là cái na bạn đi vót đấy na anh cảm ơn tinh tiết anh công sừng khăm à ôn anh lên đi dây phía sạc mày hơi anh đi dây tại phía sạc ông lề hay chả mơ tại anh đi dây hơi mà tiêm tia anh bỏ prai áo á hình à là cái na phía sạc ông lề anh nè thế à này mình chạy su mê bạc luôn anh à có bọt chiết khăm mê sna mình chạy su na su ta kê su ni su nu hay sai đi hao sơ con đồ ta câu nó ảnh đồ mách mà khâm bê sna vì khlạch anh đụi cài khlạch thao nhá đồ mách bố bố nó là hiền nè ọt hiền bố bố là hiền bố bố say gồm hiền nè à lấy bố bố tít ạ chào tha hao sơ con châu mù nị thị xin cổ chết bố bố tít ạ mò con trai các bạn này bà khoa cà bất chỗ cục liêm liêm mà không phải sao con ba không niềm mê bạc thật con trai như vậy thôi chánh mà hiền ấy thà ôi ta bỏ buôn mà đài hiền thế à quát đi ta cứ xung hai bà tay chụp cái này lại một sẵn đạch là không chỉ mùi cái này ta mình hiền tê lạch nà hình vậy ta thôi anh ấy bị khuyên tầm lay ấy dưỡng à
chứ bực miền tây mấy cô đăng anh từ nhiều rất trái bằng họ Facebook ở cái khơi group kia hả hay chứ bực miền tầm lai mấy cô đăng hào sự con từ là cá mình dây cho dây lan chứ hay chứ bực miền tầm lai mấy cô bắt giật đi nè cá phải chăng một cô pia hào sự con à lấy giật đi nè cá đó nào ơi hả chuẩn quạt chiết khăm về sa giật đi nè cá đó nào ơi bất tế sủng quan nơi na, bắt đi vật nơi vị tế, bị phục lục nơi na, hả? À bắt đi vật nơi na, hình dây phía xa ong lê nơi na, lên dây khăm ai nơi na, anh đi bộc prà, có họ hay chưa, mùi mùi, nè, nâng sa ca bật dây ạ, ọt miền bật đất khai khai đi hay ở rồi khuôn tê khám bế xa nâng môn hình cao thì bắn ông tê thả đất nôm mềm tốc tê kìm toàn ạ nó vót á bạp nâng đầy nê đấy nê khám bế xa nâng đầy nê cứ chẳng nhập xa nà các bạn đấy nê hôm nay khám bế xa nâng rút cháu sọc ơi bế xa khám bế xa nâng rút cháu sọc mà ơi này chuan khám tử prăng bút xí nê tha tử ca bộ buôn do sự ma chức khôn ấy, sự ma chức khôn ấy nâng miền sông xa nơi không bắt nâng mà cái nơ ta đam cho ta đam lang miền nè, bột xin nề tha ta đam cho ta đam lang miền chèn lục bù nè, miền đằng từ lục bù từ môn lục bù lươn chiềng, nên là lục bù lươn chiềng, đầm bay bàn sứt từ ruộng nơi Canada, sông kê ta làm đấy kê mau từ, đam lối sông kê ta làm đấy. Khám bế sá ta mà đấy kê mặt áo kì sô là kì dâu kì mặt áo sống kê từ ô xà lì kì ô xà lì kì mặt áo kì sô là về thả nó mưu chân rây khôi kì dâu khôi mưu bằng plan kì mặt áo đang mách miên bồn xâm nàng ấy từ Canada bán có tới Canada tử hay cam hiên prap kê thạc ca tê con prox ấy miên bọc buôn là hiên prap kê chứ nha anh đang pro hồi cục tới không biết ra nữa, đưa cái lục bay để cho chết tập pro phong, miền này cà kê bằng ho, đặt bìp kia không biết ra rụp thọt không biết ra mũi rụp thọt chậm bay không ai mùi, cái thạc tới đây kia bàn tay biết ra khâu kia, tới đây kia tay biết ra khâu kia, chậm bay không ai nên cứ đáp không biết ra đi. Nạp không biết nào mà bị đọc nông khu của bà lắm á. Vì chênh dơ mà bọt cái cầm dây chênh màu chẳng tờ. Mà nư dơ ngọp hôi. Mà nư cái miên tố cái chắp. Nẹ khá ngô. Mình sẽ bay chất dẳng đi chẳng nốt cái chắp mà cơ nơ. Rương sẵn cung dơ dốt bái cái chắp mà cơ nơ. Mà đai bì nà chê đi bùi khám ai. À cọ ạc đây. Cái tàu mắt kìm lại đi luôn. Này cô niêng nô con là cái khâu của bà lắm. Tăng mấy anh à khâu phúc mà rùa. Mấy anh à khâu cái chết tha luôn biết thôi. Hay giờ mà chỉ đi kì mà bật tê mà bụi xa mùi từng mùi nhưng cha nào mà anh nâng mau bị ấy mau bị khám về sân nâng xa bố xâm đây đây chẳng bay khám ai chê sắp là xâm đây khám về sân tại mẹn bắn nâng ấy khám về sân dây lớn nâng tiết chọt rọt tha bị ba lưng chọt rọt tha bị ba có bọt chết có bọt dưỡng có bọt bởi chê bố rọt rất tha bị bà ní, mình men rất tha bị bà dương tì bạn đi dài rất tha bị bà là bà tốt mà rất tha bị bà dương, có bắt dương hào sọc bạch sọc giang ơi, nâng dơ tên á ta nô xâm quan cứ chỉ cách đây dừng khâm trong cao ấy có bỏ mát bà lý tử hiên bê âm con dư tập bố khai mạng khôn bấn ấy có bỏ lọ, có bỏ mát kê xâm bà mấy từng dây nơi của rê mình đã xâm quan tê chỉ cách đây dừng khâm đó lời hai bạn tới ao stea spin chui chừng và khi mà mơn nè hay thạc khi chờ nè giờ mà bộ bay là bách thơi stea lấy à tham ăn đằng là bách bỏ sai phiêm phiêm đó cái sau loan đó cái từ xa tới để côn đằng là bách thảo ơi không biết sao nè à tham mưa cho bạn đi bắt tay chân chân cho ấy cái là ấy cầm đất ấy à tham score phù viên không biết sao bọt bao màn tông cái score này chả được không biết sao nưng à tham score cho bạn à nè không biết sao thế đây mình score house con vập lăng bằng tình dụ đoàn trầy ọt sqal vập lăng bằng tình tình là cả bằng hào sẽ khôn tử vập lăng bằng dụ tình yêu cao bởi chẳng
អត់ស្គាល់ដៃគូផងចុកកញ្ញាមក្រសួងធម្មការហើយនឹងគណៈសង្ឃនយោធ្វើអីគេមិនបាននោះប្រជុំអនុសង្ឃវជ្រៈលើកចូលឲ្យធ្វើអីគេមិនបាននោះកញ្ញាមស្អីអាគាត់អាចារ្យអធិការមួយអាឡោមអូនគិតខុសហើយចារិកាមែនអូនមិនតែសមត្ថភាពនឹងមិនមែនចារិកាទេសមត្ថភាពនឹងខ្ពស់ជាងចារិកាទៀតគិតខុសហើយមែនគិតខុសធំហើយឲ្យសុំទោសអាត្មាគ្មានចង់ចាញ់ឈ្នះអីទេឲ្យសុំទោស3ដងមិនសុំរៀបប្រមូលស្នាមមេដៃទៅឲ្យសុំទោសមួយសាទៀតមិនសុំរៀបបើកសន្និសិទសារព័ត៌មានផ្លូវការប្រមូលស្នាមមេដៃប្រសង់ប្រជាពលរដ្ឋនឹងដើម្បីប្តឹងមិនសុំទោសរឹងគេស្មានណាគេថាគេមានណាធ្វើអីគេបានណាណាឥឡូវញ៉កញ៉កវាមិនទាន់អីមែនមកតែហ៊ានឯងឲ្យដូចមុនទៀតមើលឲ្យតែហ៊ានប្រមាថពូជសាសន៍ខ្មែរឌីលជេប្រមាថអាត្មាឥឡូវវីដេអូថ្មីឥឡូវប្តឹងស្អែកហ្នឹងទៅក្រសួងមហាផ្ទៃសួរពាក្យប្តឹងអាត្មាពាក្យប្តឹងអាត្មានៅហ្នឹងហើយពីណាដកបានច្បាប់អត់មានដកបានទេអត់មានច្បាប់ណាគេអត់ដោះស្រាយតែប្តឹងហើយដោះស្រាយក៏ថាមុននឹងក្រោយយូរនឹងឆាប់ទៅតុលាការវាអាចយូរជាងនៅក្រសួងមហាផ្ទៃផងតុលាការក្តីលឿនបំផុតឲ្យចប់មួយរឿងហ្នឹង3ខែជាមធ្យម6ខែបង្គូ1ឆ្នាំវែងផុត3ឆ្នាំទៅ5ឆ្នាំណាណានឹងសាលាដំបងមួយនៅសាលាឧទ្ធរនៅសាលាកពូលយូហ៎លាការយូនីតិវិធីចឹងនឹងច្បាប់គេអញ្ចឹងគេអនុញ្ញាតត្រឹមកម្លៀតប៉ុណ្្នឹងលឿនចង់លឿនលឿនទៅប៉ុន្តែចង់និយាយថាឲ្យឆាប់បំផុតបង្គូអីវាមានប៉ុណ្្នឹងនៅតុលាការច្បាប់អញ្ចឹងមិនមែនមកពីតុលាការមិនធ្វើការទេការងារវាច្រើនរឿងក្តីវាច្រើនអញ្ចឹងគេទៅសេចងច្បាប់មករយៈពេលប៉ុណ្ណាបើប៉ុណ្ណាណាប៉ុន្តែត្រូវទៅដោះមុននឹងក្រោយអ្នកអាត្មាប៉ឹងទៅក្រសួងមហាផ្ទៃណាមកការងារនឹងវានៅលើសម្ដេចដេជោតែសម្ដេចដេជោគាត់ដល់ពេលវេលាដែលគាត់គិតថាដល់ហើយគាត់ធ្វើហើយនឹងរឿងរបស់គាត់អត់មានណាមកប្រកបជាអីសម្ដេចដេជោបានទេការងារនឹងវានៅសម្រាប់លើនយោបាយរដ្ឋមន្ត្រីទោះបីនៅក្នុងក្រសួងមហាផ្ទៃក៏ប៉ិតក៏ប៉ុន្តែវាពាក់ព័ន្ធរឿងនយោបាយណាមួយចំនួនពាក់ព័ន្ធរឿងនយោបាយអញ្ចឹងការសម្រាប់ហើយណាក៏គេសុំយោបល់សុំឆ្លងដែរទោះបីថាណាសម្រាប់ក៏ត្រូវតែសុំយោបល់សុំឆ្លងដែរហើយនិយាយអញ្ចឹងគេថាអើបើអញ្ចឹងទទួលស្គាល់ថាអំណាចប្រមូលផ្ដុំហាទោះវាមិនផ្ដុំមិនផ្ដុំក៏ដោយនយោបាយរដ្ឋមន្ត្រីអំណាចវាអញ្ចឹងហើយបើនយោបាយរដ្ឋមន្ត្រីអ្នកកាន់ទ័ពទាំងអស់ហើយណាមកនិយាយមិនអំណាចមិនតែកាន់ទ័ពហើយខ្លាំងហើយហើយខំមេស្នាមិនអំណាចប្រមូលផ្ដុំទេនិយាយពីអំណាចប្រមូលផ្ដុំអញ្ញាយឡើងគឺនឹកឃើញខំមេស្នានេះតែហ្មងអំណាចប្រមូលផ្ដុំក្នុងខំមេស្នាក្នុងបកហ្នឹងអានឹងអំណាចអីខំមេស្នាក្នុងបកហ្នឹងអំណាចអតិទេពកុំស្មើទេលឹះអតិទេពនឹងហាអំណាចអីឲ្យតែអាណាមិនស្ដាប់ខ្មាំងនេះអានេះមិន LDP ទេមិនអ្នកយល់ LDP ទេអានេះមិនមែនសម្ព័ន្ធទេមកឲ្យតែអាណានិយាយហេតុផលស៊ូតិចសាក់ទៅស៊ូមើលឲ្យសមាជិកណាមួយទៅស៊ូលោកពូទៅការអីគេថាលោកពូទៅការនៅកាណាដាលោកពូការប្រពន្ធមែនណាដាក់លើប្រតិកម្មលើអត់មានទុកឯងយូរហើយឯងមិនហ្នឹងឯងហ្នឹងហើយអាញឹមឌឺគេឌីលគេពឹបពឹបពឹបអាត្មាដឹកនាំសង្ឃណាវត្តអាត្មានិយាយអីក៏បានដែរមួយខែប្រជុំ4សិលរាល់ថ្ងៃសិលប្រជុំនិយាយអីក៏បានដែរសួរអីក៏បានដែរបើកឲ្យសួរសួរអង្គប្រជុំក៏បានសួរកដាលថ្ងៃសិលក៏បានសួរពេលណាក៏បានតាមទូរស័ព្ទក៏បានតាម Facebook ក៏បានកូនចៅនិយាយអីក៏បានប្រាប់មកប៉ុន្តែឲ្យមានភាពទទួលខុសត្រូវអត់ដែរខាត់កូនចៅឯងដឹកនាំមកយុះហើយដឹកនាំ10ឆ្នាំហើយគូសំដែរតា100អង្គជាង100អង្គ100អង្គតាគ្រប់គ្រងនោះឲ្យខំវាសនាសួរអីបានហើយសិអំណាចប្រមូលផ្ដុំអាក្បត់ជាតិខំវាសនាឲ្យមើលខ្លួនឯងផងទីអីលុយរាល់ថ្ងៃនឹងអាណាដឹងខ្លះចេញប្រមាណចូលប្រមាណលុយប៉សម្ពន្ធនឹងណាដឹងខ្លះ
ពីកូរ៉េប្រមូលមកមកហ្នឹងចំណាយលើអីចុះមិនក៏មិនបង្ហោះបើឯងតំណាភៀបតម្លាភៀបមានយុទ្ធធរបើឯងភៀបត្រឹមត្រូវមែនចុះមិនមិនបង្ហោះមកចំណាយប៉ុន្មានចំណូលប៉ុន្មានឲ្យផ្លូវការមើលហ៊ានអីបើវាមិនប្រមូលផ្ដុំនេះអានោះមិនដឹងស្អីនឹងថាយកពាក្យអីទៅដាក់អំណាចហើយសិតទៅរើប្របែកអំណាចប្រមូលផ្ដុំបោះនយុរដ្ឋមន្ត្រីដៃជោចេះថាទៅទៅហ្មងវៃធម្មតាប្រធានវាតែមានសិទ្ធណាតែយើងកុំទៅរិះគន់គេខ្លួនឯងធ្វើខ្លួនឯងបានមកលៀងគូតខ្លួនឯងជ្រះផងខំមិនសាគូតឲ្យសម្មបៈមិនដឹងថាប្រុសមិនដឹងថាខ្ទើយហើយសិតទៅណាទៅចង់ប្របែកអំណាចមូលផ្ដុំឯណាទាំងខ្លួនឯងនៅក្នុងបកនឹងអំណាចជាងអតិទេពអាណាក៏សត្រូវឲ្យទៅបន្សាប់អញស៊ូអញហ៊ានស៊ូហ៊ានចេះដឹងគឺសត្រូវអ្នកចេញមកកណោយកមកនិយាយប្រាប់អាត្មាមិនបាច់ចេញប្រាប់ក៏ស្គាល់ចរិតពួកអាត្មាស្គាល់ចរិតខំវាសនាស្រាប់ហើយណាចឹងត្រឡប់មកវិញដើម្បីបញ្ចប់សេចក្តីសំខាន់ហ្នឹងបញ្ចប់ត្រឡប់មកវិញដើម្បីបញ្ចប់អាត្មា live វីដេអូនេះគោលបំណង5ចំណុចធំធំ5ចំណុចទី1កុំឲ្យមានការភ័ន្តច្រឡំសុខឈប់ឈប់ភ័ន្តច្រឡំថាគណៈបពាជាជនមានការបែកបាក់ផ្ទៃក្នុងអត់មានទេណាបពាជាជនអត់មានបែកបាក់ផ្ទៃក្នុងទេណាសូមប្រាប់ទី2សាមគ្គីភាពផ្ទៃក្នុងរបស់គណៈបកប្រជាជនរឹងមាំដែលបកគណៈបកលើពិភពលោកណាដែលគណៈបកលើពិភពលោករើបល្អព្រៀបផ្ទឹមនៅភាពរឹងមាំនឹងមិនបានផងកំររើបានរឹងមាំណារចនាសម្ព័ន្ធពីលើដល់ក្រោមហើយរាប់ឆ្នាំប្រវត្តិមានតកតាងមានផោះតាងមាន30-40ឆ្នាំមកមានបែកបាក់ទៅណាអត់ទេហ្នឹងស្ដាប់ឲ្យទាន់ណារឹងមាំណាស់ទី3គុណសម្បត្តិគុណសម្បត្តិហ្នឹងគឺសម្ដេចអគ្គមហាសេនាបតីដៃជួរហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជានៅកម្ពុជានេះ number 1គុណសម្បត្តិលេខ1ធំជាងគេខ្ពស់ជាងគេក្រៃលែងជាងគេលេខ1រហូតមានរហស្សនាមប្រសិទ្ធនាមថាបៃតាស្ថាបនិកសន្តិភាពនិងការអភិវឌ្ឍនៅកម្ពុជាណាចឹងគុណសម្បត្តិអត់មានណាលើទេមិនសម្ដេចក្លាហោមសខេងគុណសម្បត្តិខ្ពស់ជាងអីអត់ទេគ្រាន់តែជាការចូលរួមសម្ដេចសារភាពខ្លួនឯងហើយគ្រាន់តែជាការចូលរួមណារំដោះជាតិកសាងអភិវឌ្ឍបង្កើតរក្សាសន្តិភាពជាមួយនឹងប្រមុខថ្នាក់ដឹកនាំមានសម្ដេចអគ្គមហាសេនាបតីអគ្គមហាសេនាបតីដៃជួរហ៊ុនសែននាយករដ្ឋមន្ត្រីជាប្រមុខជាប្រធានជាធំជាបៃតាស្ថាបនិកសន្តិភាពនិងការអភិវឌ្ឍនៅកម្ពុជានេះគុណសម្បត្តិទី4ការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA សម្ដេចដេជោអាចដោះស្រាយបានហើយក៏មិនទាន់ច្បាស់ថាគេផ្ដាច់ដែរជួនកាលគេចេះតែនិយាយទៅប៉ុន្តែសម្ដេចដេជោអាចដោះស្រាយបានសម្ដេចបានផ្ដាច់ញាហើយមិនយកអព្យាក្រឹតភាពប្រទេសមួយបរណភាពប្រទេសមួយឯករាជ្យជាតិឯករាជ្យភាពជាតិប្រទេសមួយទៅដូរនឹងជំនួយទេទៅដូរយកជំនួយទេសម្ដេចថាអញ្ចឹងបដិញ្ញាហើយក្នុងនោះផ្ទៃក្នុងគណៈបព្វជិជនមានសម្ដេចក្លាហោមសខេងជាដើមសិតតែបដិញ្ញាទាំងអស់គ្នាណាហើយអាត្មាបានទៅសេពីមុនហើយមិននិយាយចេះម្ដងចេះអត់ទេទៅសេរួចហើយចូលទៅមើលក្នុងផេកឡើងវិញសរសេរហើយហើយសរសេរហើយហើយរឿងហ្នឹងរឿង EBA ហ្នឹងចូលទៅមើលអត់មាននិយាយពីនេះពីនោះបាត់ដៃក្នុងដៃអីអត់ទេ
សេះហើយតើថាសម្ដេចដេជោអាចដោះស្រាយបានចូលទៅមើលមើលទី5ការបដិញ្ញាការពីសម្ដេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប៉ូលីសទាហាន PM កងអង្គរៈណាកម្លាំងប្រដាប់អាវុធកងទ័ពទាំងអស់មេកងទ័ពគ្រប់អង្គភាពគ្រប់ក្រសួងគ្រប់ស្ថាប័នបានបដិញ្ញាហើយបដូរជីវិតការពារសវត្ថភាពសន្តិសុខការពារសន្តិភាពជូនសម្ដេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបញ្ញាអស់ហើយមានណាទៀតណាប្រទេសមួយកំពុងខ្លាំងនៅលើទ័ពហើយប្រជាពលរដ្ឋក៏គ្រប់គ្រងហើយទ័ពក៏ឯកភាពគ្នាហើយហើយតើណាទៀតណានេះជាការបដិញ្ញាហើយមានឃើញហើយគឺមហោះអីសពគ្រប់បែបយ៉ាងនោះឃើញមហោះឃើញសារព័ត៌មានចុះអីនោះថ្លែងការអីនោះទាំងអាស៊ីសេរីអីយកទៅផ្សាយទៅអីនោះទាំងអស់នោះឃើញបដិញ្ញាដែរឃើញមេតបមួយមួយកងតបមួយគ្រប់ស្ថាប័នគ្រប់ក្រសួងគ្រប់កងពលយោធាទាំងអស់នោះកងយុទ្ធពលខេមរៈភូមិន្ទអីនោះអស់ហើយថាម៉េចទៀតឡើយណារងចាំស្ដាប់បញ្ជាតែមួយគត់នៅស្រុកខ្មែរហ្នឹងដែលធំជាងគេកំពូលមេដឹកនាំកំពូលមេបញ្ជាការគឺសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយឧត្តមសេនីយ៍ផ្កាយមាស5ផុតលេខណាហ្នឹងអស់ហើយនេះជាគ្រប់គ្រាន់ហើយដាប់គ្នាបានហើយនៅអ្នកមើលរាប់រយក៏ប៉ុន្តែមិនចង់បន្តទៀតទេប៉ណ្ណឹងទៅចោះបានហើយអើអញ្ចឹងប៉ណ្ណឹងបានហើយនៅនិយាយទៅទៀតនិយាយដល់រឿងខំមេស្នាលើហើយអមេស្រាហ្នឹងប៉ណ្ណឹងអាចស្លាប់បានហើយណាអញ្ចឹងចុងក្រោយនិយាយពីអាត្មាអ្នកណាដែលកន្លងមកគិតថាអាត្មាហ្នឹងមានគំនិតដួលរំលំរដ្ឋាភិបាលបំបែកបាក់ផ្ទៃក្នុងសម្ដេចកាឡាហោមសខេងនិងសម្ដេចដេជោផ្ទៃក្នុងគណៈបកប្រជាជនហ្នឹងទើបគ្រប់គ្រងអាត្មាឈប់ទៅឈប់ទៅឈប់ទៅអាត្មាគ្មានចេតនាបែបនោះទេឈប់ទៅមិនបាច់គ្រប់គ្រងអាត្មាអានឡែកអានអីអីអីទៅលែងគ្រប់គ្រងលែងឡាចលែងខមមិនលែងស៊ីអីទៅឈប់ទៅអាត្មាមិនចង់ទេអ្នកណាថាអាត្មានេះសកម្មជនគណៈបកប្រឆាំងបកមួយណាឯក៏ដោយបានគ្រប់គ្រងហ្នឹងឈប់ទៅឈប់ទៅកុំអាត្មាមិនចង់ទេតាមមិនចង់ក៏ឡងមកអាត្មាទេគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាទេតែថាអាត្មាធ្វើការងារមនុស្សធម៌ជាមួយថ្នាក់ដឹកនាំជាច្រើនណានេះនិយាយបេះដូងឲ្យអស់ហ្មងណាអញ្ចឹងបាច់ឯងបាច់សង្ឃឹមទីទេបើបាច់គ្រប់គ្រងអាត្មាទីទេឈប់ទៅបើច្បាស់ហើយណាហ្នឹងហើយដូចច្បាស់អស់ហើយគួរប្រាប់អញ្ចឹងហើយហ្នឹងហើយអ្នកណាគិតថាអាត្មាចង់ផ្ដួលរំលំរដ្ឋាភិបាលអីសពគ្រប់អីអីទាំងអស់ហ្នឹងបាននិយាយហើយគ្រប់ត្រើលោកនឹងអញ្ចឹងលោកនឹងប្រឆាំងជាមួយនឹងដៃជោហ៊ុនសែនលោកនឹងប្រឆាំងជាមួយនឹងបកប្រជាជនគ្រប់ត្រើសុំឈប់ចោះបើមិនបាច់គ្រប់ត្រើអាត្មាទេបើបាច់ទេឈប់ឡាចឈប់ខមមិនឈប់សែឈប់ស្អីទៅឈប់ទៅអើបើថាអាត្មានេះធ្វើអ្វីៗដើម្បីជាតិដើម្បីពុទ្ធសាសនាមានមនសិការមានឧត្តមគតិស្រឡាញ់សន្តិភាពស្រឡាញ់យុត្តិធម៌ស្រឡាញ់ប្រជាធិបតេយ្យអាហ្នឹងគ្រប់ត្រើអាត្មាទៅអ្នកគ្រប់ត្រើទៅណាអាត្មាប្រាប់ហ្នឹងណាច្បាស់ហ្នឹងបើញើចំអស់ថ្ងៃហ្នឹងអស់មន្ទិលអស់សង្ស័យហើយប៉ណ្ណឹងនោះកូនចៅខំមេស្នាមកចុងក្រោយលំមដេកគុកអើខំមេស្នាលំមដេកគុកហើយគេថាខ្លាចដែរតើ
Ở bàn chỗ mà sạp tới dù hỏi thông. À kinh dây hỏi hỏi khai thông. Lục chọn đăng dơ mà mơ mơ. Lục mình có bắt bà thay bà nuông ấy. Cập lương ấy dơ mà mơ khai. Xa mơ tới đăng ấy. Dơ mà mơ mơ. Chọn xa chú mùi kia mơ tới khai đăng ấy. Từ tinh cập lương dơ mà. Tại giật khâu chú bạp á. Ở sọp chú bạp không. Nhưng mà xa mơ mơ. Mình không biết sản phẩm bố vô vô cho ọt bì dâu à, chuôn bọt chết không biết sản phẩm nâng thế. Nâng ấy vẫn nâng cho. Với anh chưa được với anh thạc. Có máu ta máu bán thế. Vì ọt miên bác đồ tây nà kì mà chê ở thơm á thế. Vô thơm á cho chân dây trông. Tụi bây thà thơm á mình quâm trơ bác kì của kì mà chê ở thơm á đây. Kì thà thơm á mình đã cọ tê lục nâng nô. Vì dây trông. Lục miên sách chưa rơ quâm trơ nà nà. Phương nà nà. À thơm á quâm tay thơ vi bà nà đây. À thầm mà tốp sát tay bốc quân biên thầm mơ lọt sát sát chuôn bọt chết khám bê sát nâng tê. À thầm mà tốp tố lô. Người chân hãy khuyên nào mà sọp à thầm mà tê. Ốp tê. Chị mà nàng phở. Các nạp bạp chì chuôn rất ọt miên sọp à. Nào bởi kì dù chì lõm tích tui nhạc khơi bằng hoa ấy màn ngay nâng. À nâng miên tích tui. Bọn này kà bình ọt miên ê. Bọn thầm mà bìm nay tôi bạp bọt kì. Bạp xây có ọt đây. Cứ tốp sát tay bốc quân thầm mơ lật sát sát biên bạp xa chuẩn bọt chết khám mê sát nâng mùi chăng cứ chôn mò chê nâng cứ sát tay nẹ quam trớ khám mê sát nâng mẹ nà tì nà bà nâng chọc chăng